មានអ្នកបើក YouTube ហ៎មានអ្នកបើក YouTube ហ ព្រះសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពបាទប្រិយមិត្តទី1ឆេងលីឈិងលីបាទឆេងលីឈិងលីពូជខ្មែរតាន់យូហេងសៀនស៊ីចន្ទថុលម៉ៅសុភាពកាឡាមីដាលីនសុកសំវិបុលយូប្រាយូប្រាស៊ីបូរ៉ាស៊ីសុកគីសៅបាទដាវីតឌីជីដាវីតឌីជីនិងជាងឡានបៃកង់បាទប្រិយមិត្តសូមស្វាគមន៍និងជម្រាបសួរសាជាថ្មីម្ដងទៀតខៀវដារ៉ានិចនិងសាលាហាវិតាសង្ហសុភីបស្រីនៅការផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាប្រិយមិត្តថ្ងៃនេះណែមានការផ្សាយផ្ទាល់យឺត20នាទីដើម្បីទុកឱកាសបាទNGO និងលៀងហួតដើម្បីទុកឱកាសឲ្យប្រិយមិត្តទៅប្រមូលផ្ដុំគ្នាទស្សនាកម្មវិធីទូរទស្សន៍អាស៊ីសេរីបតសម្ភារលោកជុនច័ន្ទបតជាមួយនឹងលោកប្រធានសំរងស៊ីដែលមានអត្តន័យល្អហើយប្រិយមិត្តដំណាក់កាលនេះជឿណែវាជាការពិតវាជាសច្ចធម៌ដែលមិនអាចប្រកែកបានចំពោះស្ថានភាពនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នបុគ្គលដែលជាគូប្រយុទ្ធហើយជាមនុស្សដែលហ៊ុនសែនខ្លាចជាងគេបំផុតនៅលើពិភពលោកគឺសំរងស៊ីកំសខាឥឡូវនេះលោកប្រធានកំសខាកំពុងតែត្រូវបានគេចាប់ចងបិទមាត់ដាក់នៅក្នុងទ្រុងគុកឃុំឃាំងនៅសល់សំរងស៊ីម្នាក់ចូលយើងទាំងអស់គ្នានៅជុំវិញពិភពលោកប្រើមតិយោបាយតាមរយៈលោកប្រធានសំរងស៊ីស្ថិតនៅក្នុងជ្រុងតែមួយផ្ដុំតែមួយហើយយើងគាំទ្រចលនានិងរាល់សកម្មភាពទាំងអស់របស់លោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសយើងបើនិយាយនៅក្នុងប្រទេសគឺចប់ហើយបាទកម្រើកលែងបានហើយនៅក្រៅប្រទេសទាំងអស់ដើម្បីឈានទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាកុំអួតកុំរវើរវាយមានន័យថាកុំអួតថាអ្នកនេះទៅខ្លាំងជាងហ៊ុនសែននោះអត់មានទេអានឹងមាត់ថាមិនក៏បានដែរកុំរវើរវាយទៅថាអ្នកណានឹងសំរងស៊ីអត្តន័យអីយុវជនជំនាន់ថ្មីមានការផ្លាស់ប្ដូរត្រូវអីស្នងរាជស្នងអីថាលើកផ្អានឹងអត្តន័យទេនិយមន័យទេគឺជាទ្រឹស្ដីនៅក្នុងគម្ពីរនៅក្នុងសិភៅឯជាក់ស្ដែងបើឈ្នះមានតែបុគ្គលម្នាក់គត់ដែលប្រកួតជាមួយហ៊ុនសែនគឺសំរងស៊ីដូច្នេះបើយើងចង់ឈ្នះហ៊ុនសែននៅខាងសំរងស៊ីបាទប្រិយមិត្តមានអ្នកទស្សនាចាប់ពី800អ្នកឡើងទៅប្រិយមិត្តប្រាប់ខ្ញុំផងដែរបាទអញ្ចឹងខ្ញុំសូមលើកយកបាទសៀងអ៊ីត្បូងឃុំនិងឆៅវរីកូនខ្មែរប៊ូសរុននិងផូលីឡូវស៊ូលៀនបាទអញ្ចឹងឥឡូវថ្ងៃនេះបាទគីមសៀងជាអក្សរថៃមានអ្នកទស្សនាចាប់ពី800អ្នកឡើងទៅជួយខមមិនប្រាប់ខ្ញុំផងណាបាទអូវើរឌីច័ន្ទនិងហ៊ួនបូរ៉ាខុនពៅបក្រោម800កំអាលពីព្រោះយើងចង់ឲ្យមានប្រិយមិត្តទស្សនាច្រើនថ្ងៃនេះខ្ញុំជឿថាប្រិយមិត្តគាត់ទស្សនាច្រើនហើយហើយក៏មានប្រិយមិត្តខ្លះក៏គាត់ណែហត់គាត់ទើបតែមើលវិទ្យុអាស៊ីសេរីហើយអម្បាញ់មិញឆារីកាដាសៀមរុសនិងដាលីនសុកម៉ាលីបាត់ដំបងនិងធីរ៉ា7បាទ850,000តោះចឹងប្រិយមិត្តហើយនៅខាងក្រោយខ្នងខ្ញុំថ្ងៃនេះគឺអាកាសធាតុល្អមែនទែនបាទមុននឹងភ្លៀងរត់ឡើងលើផ្ទះដល់ឥឡូវនេះគឺណែចុះវិញបាទភ្លៀងរត់ឡើងលើផ្ទះឥឡូវចុះវិញដើម្បីមើលអាកាសធាតុយើងម្ដងអញ្ចឹងប្រធានបទថ្ងៃនេះមានតែមួយគត់ប្រធានបទថ្ងៃនេះមានតែមួយគត់ហើយអស់ចា
đại nhóm đã chung bộ thá mồ ha sầm nâu bởi dù mất nhóm con tại khớ nha thôi mà đá lạc hâu hay nâng con vì miên cả ta chẳng chẳng còn tay cả ta sầm khăn miên buôn chùm nội sầm khăn á chăn sật rút nâng dù chà lý bàn cáo bình cáo tì mùi lạc hâu vì miên cầm sọt vì thưa dân sợ tức phần đề tì pi là khốn vì mình có plain được kèng chào ta vì thưa dân sầu nên đấy tì bay là khốn vì mình run thốt tạo slot ba chân cầm sát cặp anh ấy run thốt cặp plain run thốt tạo slot thưa ở dương nên thưa thưa dương thầy tì bốn là khốn vì mình mà nô sinh chay tân na thưa ở dương vì run chua chật nè chân là khốn đòi vẹn này ha bây giờ mình đã liên sọc vẹn này nè khăm ai una nâng đỡ bột tra khó vạch này cứ châu đó vẹn complain vẹn ạc kiêng chào ta bởi vì bởi rừng khăm ai với vẹn ạc râm rừng khăm ai với đá mới nè mình cứ chạm mơ ta ạc râm mơ hay chụp mơ hay nhóm mấy dân nè nhóm bị tôi mất nhóm mơ ta rừng khăm ai nhóm mơ ta nghe râm ấy bởi vì đang tu thầm bộ tí ví đang bàn lưng tiệm ra râu ấy bạch mươi tí đấy bà rừng chọp cường chân này đang ta chăn ra tí đang bàn lưng khay bởi rất anh đang bạch mơ đấy mơ ta cầm cầm xì muôn hay vì vì ní hay cứ cho bay mơ ứng khăm ai nè chẳng bây giờ mất ở lâu ní đó rương mô ha sầm nào mô ha sầm nào chắp lê riêng bị lê muối đó lê mập hay đại khi nhóm đặt chấm đoan trường thà mô ha sầm nào cá chắp lê riêng bị lê cá chắp lê riêng bạc tiền mập hay mà nè hơi nực nóng nu khi nhóm miên khlia muối thà khăm mau hai tự đốt hai khmau một vịnh, bây giờ mất thua lư màu ba tay tự co, mà li bắt đập bong, đà ra mô li má cô má cô giá nâng côn pro chụp bong, nạc kri ông cố rẽ sầm mây khê phí, thi bốn sonita nâng rút rút chài, tao bây giờ mất mũi cho cái mũi á, bạn mũi cho cái mũi cứ dương chập đang tại mà đón số còn lại nâng unmin teaching khmai sờ lạnh khmai, mô ha sầm nào ngày ni Kraipiko cho bỏ bàn chấp lấy riêng hơi à bao ngay nè vẽ bậc vàng non là khâu nứng miên pạ chấm nuôn mà thấy là miên tu dừng dậy thà là khâu nu đây đây này pun đặc đặc nom rương đau cái nặng pạ và chia chun đây miên cái nặng pạ và chia chun chỉ mê nu miên pạ chấm nuôn mà thấy hơi à vây pri chấm mật đài cu ở cọt sầm qua chieng kê nu đại pri chỉ mất ao chào láo na nô nai lò bà nô nai nô tin đi bà cứ video những sọc sai tu tiếng bị phục lục sọc phao con khăm ai bà sọc phao con khăm ai cài khấm sầm sói nhẹ lên tu sơn nè na khan sơn đáp ở lâu ní sơn đáp hay share video này thì cần pri chỉ mất đại tiết nâng liêng strain rus bà ông cô what frank sọc phao con khăm ai pi chơi chuẩn bị đã ta pri chỉ mất lấy riêng việc dương cron tại mưa cái nặng bạn na vì cái play nhạc cả đời này khi nhóm đang bay chậm nói đại là hai tha một hà sầm nào lê đại chập bàn nữa vì miên cái nãy bạn phải chia chốn đâu lê bạt trong kề cứ lê mập hay nâng vì đôi chụp hay đôi phải thiên là bắt khi nhóm muốn khi nhóm gì ta hay tiếng xì bị phí hay tiếng ngài gióng hay tiếng cô chùa bỏ à lứ cái nãy bạn chia chốn khi bàn lê mập hay tạm bật khi kết ấp đỏ nè cái đó là do mà thấy với trong khối kia của bạn chẳng năm và bạn chẳng năm mà lấy cốt hay đó là cả nạn bạn mùi bạn mua lật hàn nó chạm ban lấy bằng pel để bong ôn dương chẳng năm lược lấy bằng pel nè à lâu ní cứ vì tránh máu lấy bằng pel đó là lấy bằng pel nhưng sau thì mong nhưng tha thế vậy bộ sân chỉ sầm đáy người miền pluột khá đấy nè mà nuôi dưỡng nè bà sân chỉ sầm đáy nữa nè có miên pluot khá đấy anh ấy bảo miên pluot sao vì đôi thà vì hạt xóm mà cho món nữa hạt xóm chập lệch nữa nghe chăn đời thật vì ít cho tay mà đòn à lâu khi nhóm chlau cho nên dùng đồ bây giờ mật cái rau pel đài nè cái nặng bạc và chưa tập tay mua được than đài chi à giòn vì muốn khi nhóm tha à giòn phải giàu à giòn phải giàu nâng miên đây thá sẽ cầm một hiếp đài miên ăn từ nấy chia à giòn sạc cam một hiếp đại miên ắt từ nấy bầm ra à lâu bây giờ mất thì muốn chơi lư ta xôn ra tha
បៈទាំងអស់ជាក្រុមតែមួយអត់ជឿទេដល់ក្រោយមកឃើញគេមានគេកាត់រូបថតកសែតដុល្លារ3នៅក្នុងប្រទេសកម្ពុជាគេកាត់រូបហ៊ុនសែនធំទៀតហ្នឹងហើយកាត់ប្រធានបៈទូចទូចទូចមកខ្ញុំដូចផ្កាយកូនមន់ហ៊ុនសែនដូចមេផ្កាយកូនមន់មកខ្ញុំអញ្ចឹងទៅប្រិយមិត្តចាប់ដើមសួរថាទេតារានិយាយត្រូវមានអ្នកផ្ញើសារមកខ្ញុំគឺថាទេលោកគ្រូនិយាយត្រូវលោកគ្រូថាក្រុមតែមួយមិនមែនបៈតែមួយណាប្រិយមិត្តដូចក្រុមហ៊ុនមួយអញ្ចឹងណាសកដូចក្រុមហ៊ុនមួយសកលវិទ្យាល័យមួយណាទោះជាមាន24ខេត្តក្រុងក៏ដោយដូចឧទាហរណ៍ថាបញ្ញាសាស្ត្រទោះជាមាន24ខេត្តក្រុងក៏ដោយឲ្យតែវាជាថៅកែតែមួយអាហ្នឹងវាសាលាតែមួយហ្នឹងតើគណៈបកដូចគ្នាគណៈបកកុំថាឡើយ20000ក៏ដោយឲ្យតែថៅកែតែមួយអាថៅកែគណៈបកហ្នឹងវាតែមួយណាបកតែមួយហ្នឹងអញ្ចឹងបានយើងហៅថាលខោនហ្នឹងបកតែមួយយើងហៅថាលខោនឹងឯងដល់ទៅពេលអញ្ចឹងចាប់បានលេខ7មានប្រិយមិត្តសួរសំណួរ3សំខាន់សំខាន់អាហ្នឹងយើងចូលហើយណាតែខ្ញុំអស់សំណោចមានអ្នកខ្លះគេសួរថាតើចៃដនមែនទេណាមានខ្លះគេសួរអញ្ចឹងលៀងហួតបាទតើចៃដនមែនទេដែលបកមូលដ្ឋានចាប់បានលេខ7ហ្នឹងហើយសំណួរទី2ខ្លះគេថាទេលោកគ្រូហេតុអីបានជាគេចាប់យកលេខយើងឬមួយក៏គេស្ពិនភ្នែកអាហ្នឹងសំណួរគ្នាអត់ធ្លាប់តាមដាននយោបាយណែនេះឯចំណែកចំណុចទី3ចំណុចទី3គេថាគណៈបកមូលដ្ឋានមិនមែនជារឿងចៃដន្យទេបាទគឺជារឿងក្រងទុកឥឡូវផានីឡាវស៊ូវីលៀនខ្ញុំប្រាប់ថាអញ្ចេះខ្ញុំឆ្លើយថាអញ្ចេះតុលាលេងពិសីសួរហើយខ្ញុំឲ្យប្រិយមិត្តឆ្លើយខ្លួនឯងខ្ញុំឆ្លើយតាមក្រោយបាទចូលលីសេមឃើញទេគេរៀបចំខ្ញុំសួរថាយើងទទួលស្គាល់ណែថាគណៈបកទាំងអស់តូចតូចហ្នឹងត្រីត្រីជាក្រុមតែមួយអត់ Yes នឹងថាបាទជាក្រុមតែមួយចំណុចទី1ណាយើងទទួលស្គាល់ទេថាអាការបោះឆ្នោតហ្នឹងគឺជាលខោន Yes យាអានេះខ្ញុំឲ្យពិចារណាមកបើវាជាលខោនវាមានន័យថាប៉រ៉ូលទាំងតួលេខទាំងអស់ហ្នឹងអាហ្នឹងគេចាត់ចែងណាគេចាត់ចែងលខោនវាអត់ចៃដន្យទេយើងឃើញយៈដែលស្រែកមកចាក់តួមកកបិតងាប់ដឹងអានឹងវាមិនមែនចៃដន្យមកឆ្លុះគ្នាទេណាគេរៀបចំសមរួចហើយអញ្ចឹងយើងជឿថាតើគណៈបកទាំងអស់នឹងជាអាយ៉ងចូលរួមលំអសួនផ្កាប្រជាធិបតេយ្យរបស់គណៈបកប្រជាជននេះយើងថាបាទអាអញ្ចឹងយើងសួរថាតើការបោះឆ្នោតនឹងដល់ណាជាថៅកែបោះឆ្នោតហ៊ុនសែនគណៈបកប្រជាជនព្រោះឥឡូវបើយើងជឿថាវាជាក្រុមតែមួយយើងជឿថាវាជាលខោនយើងជឿថាវាជាអាយ៉មវាជឿថាវានិពន្ធនឹងដឹកនាំរឿងដោយថៅកែលខោនរបស់ឆ្នោតគឺសម្ដេចអគ្គមហាសេនាបតីជួរហ៊ុនសែនបើអញ្ចឹងមានន័យថាអត់មានអីសង្ស័យថាជាការចៃដន្យទេវាមិនមែនជាការចៃដន្យទេហើយគុំទៅឆ្ងល់ច្រើនគុំទៅវិភាគណាមានបងប្អូនយើងខ្លះណែគាត់សរសេរ status ថាដែលគណៈបកមូលដ្ឋានគួរតែទៅស្រោចទឹកចាញ់ទៅពីព្រោះចាប់បានលេខ7ដែលជាលេខរលាយរបស់គណៈបកសង្គ្រោះជាតិតាមពិតនឹងគេចង់ឡង់សេគណៈបកមូលដ្ឋានទេគេមិនមែនទៅគេមិនមែនចង់បង្អាប់ទេគេចង់រំលឹកមនុស្សផ្សេងផ្សេងទៀតឲ្យធ្វើលេខ7ប្រិយមិត្តដឹងមូលហេតុចិត្តសាស្ត្រណែដែលមានការរៀបចំទុកយ៉ាងច្បាស់ចេះពួកអានឹងវាមិនមែនជាឯណានឹងគេលខោនតើបើជាលខោនគេរៀបចំទុកនឹងសា3ចំណុចមុននឹងការចាប់លេខបូកទាំងចាប់លេខផងសាទី1សា3អ៊ីន3អ៊ីននិយាយថាដាក់គណៈបោះឆ្នោតណែឲ្យគណៈបកមូលឋាននឹងកាន់តែមានការគ្រប់គ្រងខ្ពស់គណៈបកសង្គ្រោះជាតិរស់ឡើងវិញគាត់ចង់បញ្ជាក់ថាសង្គ្រោះជាតិស្លាប់ហើយដើម្បីឲ្យសង្គ្រោះជាតិរស់គឺទៅប្រមូលផ្ដុំគ្នានៅគណៈបកមូលដ្ឋានដូច្នេះហើយបានជាគេរៀបចំឲ្យអាលេខ7ហ្នឹងទៅមូលដ្ឋានពីព្រោះមនុស្សទាំងអស់ឲ្យតែជួបគ្នាលើកលេខ7ជួបគ្នាលើកលេខ7បើនេះហើយមនុស្សនៅតាមមូលដ្ឋានអ្នកមួយចំនួនគេស្គាល់ថាលេខ7ជាអត្តសញ្ញាណរបស់សង្គ្រោះជាតិអញ្ចឹងគេគិតថាប្រជាជននឹងល្ងងល្ងីល្ងើពកថ្ងាថាវាអញ្ចឹងតែប្រជាជនមិនទៅល្ងងចំណុចទី2ណែចំណុចទី2មានពាក្យចចាមអារាមថាព
โอ้คือท่านเนี่ยยางซองกูมานั่งกูจิกรมรบเนี่ยลูกประเทศกัมพูชาเฮ้ยวัดคันสวรรค์นี่ก็ท่าลูกประเทศกัมพูชาจัดจันปีขนมมันตีคมแข็งเมาส์มาดักน้อมกันนะปะมูลฐานจำนวนตีใบกูจับจอมมาเลยกับเปิลมันจะงั้นนั่งกูจิกาเรียบจอมเฮ้ยอะไรนะขยมทานเจ้าพระดำเตือกนะปะไปเชื่อจนเวงดีสวรรค์นั่งสกจันเรียวันนะขยมโซมพระดำเตือกนะปะไปเชื่อจนเวงขยมท้าช่วยกันนะปะมูลฐานปนังนะขยมท้าวีเหมือนกรุบกรวนสำหรับเอาเหมือนนุ่งตะกูสันหลักชนาวดเอาตีนั่นนะวิธีละอ้อขยมพระดำเตือกนะปะไปเชื่อจนนั่นเจ้าสกุลที่นั่งลีวงบาสุพัววิญญูไลตากันนะปะไปเชื่อจนนะเรียบจำจับใจกูเลยเอาอีกไอ้เนี่ยมาดองเตอร์ให้ไอ้บ้านในขนมทานจังอ่ะบอชนาวยืนเจตบอเตอร์นะยืนเจตบอเตอร์บอเตอร์ให้สับแต่รอบสลักชนาวมีนาคือตัดดังมันนี่วิอัตนาตัดดังเต้บ้าให้ยืนทาเตอร์ยืนทาโยดมองรับประกาศแต่พอแล้วกันนะปะปีชุนโยมาโรยกับไอ้เนี่ยยมเอาอยู่บอลกูอ่ะกับไอ้เนี่ยวิ่งดำใบบานประหุปะกันนะปะปีชุนวิโยมาโรยกับไอ้เอาอีกนะปะมูลทานตั้งบอบกับไอ้เตอร์ហើយគណៈបកនេដែរណាគណៈបកហ្វុនសុនពេជ្រ5កៅអីទៅណាគណៈបកនេរូបរួមជាតិ5កៅអីទៅអាហ្នឹងខ្ញុំឲ្យយោបល់ទៅណាខ្ញុំឲ្យយោបល់លើគណៈបកប្រជាជនអញ្ចឹងវានៅសល់3កៅអីទៀតឲ្យបកជួងទៅឲ្យបកជួងណោះឲ្យនេដើម្បីកុំឲ្យគ្នាទៅគោះកៅក្នុងសន្ទះក្នុងបន្ទប់សន្តាគារគោះដបគ្នាគោះដបក្នុងបន្ទប់សន្តាគារហ្នឹងណាបើសិនជាអត់ឲ្យកៅអីគ្នាទេអលុយហັບដែកនឹងវាធ្លាក់ទៅលើខឹមវិសនាច្រើនអញ្ចឹងដើម្បីកុំឲ្យបន្ទុកនឹងធ្លាក់ទៅលើខឹមវិសនាច្រើនឬក៏ពិបាកចែកលុយហັບដែកពេកយើងឲ្យប្រាក់ខែគ្នាទៅយើងឲ្យប្រាក់ខែគ្នាទៅពួកគណៈបកប្រជាជនគេមានសិទ្ធចាត់ចែងគេចាត់ចែងអស់ហើយបើថាខ្ញុំថាបើសិនជាចង់ជួយគណៈបកមូលដ្ឋានតាមបែបទៅបោកគេទៅយល់ធ្វើដាក់លេខ7ធ្វើអីអញ្ចឹងធ្វើមានសុកទូចឡើងនិយាយហើយគេមានកវាត់កឈសំខាងគេអានណាគេមានធ្វើកវាត់កមកខាងឯចេះទៅមកខាងទៅនិយាយខាងនោះទៅហើយគេធ្វើដូចម៉ត់ចត់ណាស់ប្រជាធិបតេយ្យខ្ញុំថាអត់ទេសម្ដេចអើយបើខ្ញុំជាសម្ដេចណាបើខ្ញុំជាសម្ដេចវិញខ្ញុំចាត់ចែងឲ្យហ្មងខ្ញុំថាតើនេះនេះអាដែងអាដែងនេះពួកអាដែងមើលអានេះប៊ុនប៊ុនហុកហ៎បាទបាទប៊ុនហុកបងហុកឯងយើងមើលទៅបើយើងយកទាំងអស់ឬក៏យក100កៅអីយើងពិភាក្សាសួរគ្នាចឹងតែម្ដងបាទសុកចន្ទរះបើសិនជាគណៈបព្វជនថាហេសម្ដេចលើយើងយកទាំងអស់ទៅមកទៅយើងយកទាំងអស់ហេបើយកទាំងអស់ដូចអត់សមទេហើយឥឡូវចឹងទៅយើងជួយគណៈបព្វមូលដ្ឋានគណៈបព្វជួងអីឲ្យមានកៅអីនៅក្នុងរដ្ឋសភាដែរដើម្បីឲ្យវាមានពហុបកទៅសម្ដេចមើលងាយខួរក្បាលប្រជាជនស្មានប្រជាជននឹងឃើញសម្ដេចទៅជួយគណៈបព្វមូលដ្ឋានអីប៉ុណ្ណឹងនឹងស្មានប្រជាជនពភ្លីពភ្លើទៅបោះតាមសម្ដេចជាអីអើឥឡូវធ្វើម៉េចវិញប៊ុនហុកអាធ្វើម៉េចឥឡូវនេះបើខ្ញុំនិយាយភាសាសម្ដេចទេណាណាឥឡូវធ្វើម៉េចប៊ុនហុកតែឥឡូវចេះទៅយើងបោះទៅអារាប់ទុកឲ្យខ្ញុំតែរាប់ទុកឲ្យខ្ញុំហើយប្រកាសមានអីហើយចាំខ្ញុំឲ្យរត់ជួយប្រកាសរត់ខៀវកាញ់រត់ហ្នឹងអានេះខ្ញុំឲ្យរត់ជួយប្រកាសឥឡូវរាប់ទុកឲ្យខ្ញុំរាប់ទៅឥឡូវយើងយកតែ100បានហើយពីមុនយើង90តើឥឡូវយើងយក100ទៅយើងឲ្យ10កៅអីទៅមូលដ្ឋានទៅពួកបាក់មូលដ្ឋានគេជួយយើងច្រើនណាស់មែនទេហាហើយយើងឲ្យ5កៅអីទៅបាក់ហ្វុនសិនប៉ាច់ទៅពួកអា125សុំទោស125វាមានណា5កៅអីទៅប៉ាក់ហ្វុនសុនប៉ាច់ទៅវាអស់15កៅអី5កៅអីទៅប៉ាក់រូបរួមជាតិរបស់ញឹកប៊ុនឆៃទៅវាអស់20កៅអីសល់5កៅអីទៀតសល់5កៅអីទៀតសម្ដេចឲ្យទៅនេះទៅជាងចែកឲ្យទៅណែប៉ាក់ជួងទៅពីព្រោះខឹមវាសនាគ្នាបានលុយហើយគ្នាបានឡានហើយចុះម្នាក់ពីរអ្នកអង្គុយក្នុងស្ថាគារគោះដបគ្នានឹងគ្នាមានលុយឯណាគ្នារស់ស៊ីអីចឹងឲ្យប្រាក់ខែគ្នាទៅដើម្បីឲ្យគ្នានឹងជួយហាយសម្ដេចណែឥឡូវសល់2កៅអីទៀតទៅឯណាសល់2កៅអីទៀតឲ្យវាលៀមកាំងទៅឲ្យវាលៀមកាំងមួយឲ្យពេជ្រស្រស់មួយទៅអញ្ចឹងបានថាណាសម្ដេចគឺគេត្រូវសងគុណគេឥឡូវយើងវិភាគមើលបើបើសិនជាខ្ញុំជាគណៈបកប្រជាជនយើងវិភាគមើលបើសិនជាយើងឲ្យលុយគេបើឲ្យលុយគេហើយយើងយកកៅអីហើយនឹងយើងមិនបាច់ឲ្យលុយទេយើងឲ្យកៅអីឲ្យបើកប្រាក់ខែតើមួយណាចំណេញជាងខ្ញុំថាឲ្យកៅអីចំណាញ់ជាងខ្ញុំថាឲ្យកៅអីទៅស៊ីប្រាក់ខែទៅហើយមើលទៅទី1វាល្អមើលនៅក្នុងរដ្ឋសភាបាទទី2គឺគណៈបព្វជិជនអត់ចាំបាច់ទៅខាតលុយអីច្រើនទេព្រោះខាតអីបើយើងឲ្យឲ្យប្រាក់ខែឲ្យទៅនេះ
ឲ្យប្រាក់ខែទាំងគួយក្នុងសភាហើយមិនទៀតយើងចាត់ចែងបើអានេះជាយោបល់ជាយោបល់របស់ខ្ញុំខ្ញុំថាគួរតែចាត់ចែងបែបហ្នឹងបាទព្រោះអាហ្នឹងគឺវាអញ្ចឹងចំណុចមួយទៀតមុននឹងឈានចូលទៅដល់វគ្គសំណួរចម្លើយណាបាទលៀងស្រេងនិងហៀគីមបាទជួនឋានម៉ាក់ធឿងម៉ាបងរីស្រួលទេអូសម្ដេចលងងណាហ្នឹងហើយអែមគុនធានិងគីមរ៉ារ៉ាណាឌីខ្មោចហែទៅដុតហែខ្មោចមកវិញប្រិយមិត្តធ្លាប់ឮពាក្យនេះទេណោះអ្នកណាធ្លាប់ឮពាក្យនេះប្រាប់ខ្ញុំពាក្យនេះបញ្ជាក់ឲ្យច្បាស់ថាគណបកប្រជាជនកម្ពុជានិងអាយ៉ងអាមីអាថោងកំពុងតែហែខ្មោចទៅដុតហើយហែខ្មោចទៅដុតហើយហើយគណបកសង្គ្រោះជាតិគឺជាគណបកដែលមានសម្រស់រស់រៀនមានជីវិតដូចធម្មជាតិនៅខាងក្រៅខ្នងខ្ញុំអញ្ចឹងប្រិយមិត្តធ្លាប់ឮពាក្យហែខ្មោចទៅដុតខ្មោចហែទៅដុតហែខ្មោចមកវិញណានីគៀងកុំអាលថាឲ្យសុកទូចតែថាសុកទូចក៏ទួអញ្ចឹងឲ្យធ្វើម៉េចក៏ទៅឲ្យជឺឮបាទកិច្ចឡើងជាសិតតែកំពូលនារីនៅឡងបិចណាបាទជាអ្នកចលនាសកម្មណាវីលវីលដែលបាទដែលថ្ងៃនេះ 3.5K បាទធ្លាប់ឮវ៉ានីសេងទីណាឆ្លៅសំនួរគ្រូសិនសេងទីនិយាយត្រូវណាស់លោកគ្រូឥឡូវណាបាទខ្មោចហែទៅដុតហែខ្មោចមកវិញបាទជាងឡានបែកកង់ទុកដើតថោមវិលៀមកាំងគាត់ឆ្លាតជាងខ្ញុំណាអីខ្ញុំមែនទេដែលមួយថ្ងៃថ្ងៃគ្មានធ្វើកាយទេយមអត់មានធ្វើកាយទេអត់មានតរិយលុយវិណាទេឈរតែនិយាយមួយថ្ងៃមួយថ្ងៃនៅតែផ្ទះបាទធ្លាប់ឮធ្លាប់បងរីមានចម្រៀងបបတ် offer នីចាន់គឺអត្រិកសំលេងមាសសិនស៊ីសមុទ្រគឺបတ်ទឹកប្រាក់3លានទឹកប្រាក់3លាននេះខ្ញុំដកស្រង់អត្តន័យកន្លែងនឹងមួយបញ្ជាក់អំពីការបោះឆ្នោតបានទេអំពីការបោះឆ្នោតវិទ្យុផាកនឹងកិច្ចឡើងបលាវឈៀកបញ្ញាកូនខ្មែរបងវិនបាទសុមេតរមេតានិងភឿងបាទភឿងឈុំសុគន្ធីវណ្ណៈញ៉ាប់និងឈឹមនុតគេហៅថាឆ្ងាញ់ណាស់ទៅឬទឹកប្រាក់3លានខ្ញុំបាច់និយាយចប់ទេណាឆ្ងាញ់ណាស់ទៅឬទឹកប្រាក់3លានចង់និយាយថាការខ្លួនឲ្យការកូនកមុំឲ្យខ្លួនហើយគ្រាន់តែគេឲ្យ3លានដកពាក្យចេញវិញអញ្ចឹងឆ្ងាញ់ណាស់ទៅឬទឹកប្រាក់3លាននេះខ្ញុំចង់ថាគណៈបកទាំងអស់ហ្នឹងឆ្ងាញ់ណាស់ទៅឬបែរណាទៅស៊ីលុយអាយ៉ងធ្វើដើរតួជាអាយ៉ងវាឆ្ងាញ់ណាស់ទៅឬមួយទៀតអត្តន័យដ៏សំខាន់ណាស់ដែលយើងមើលទៅក្រោយពីការចាប់លេខហើយគេថាខ្មោចហែទៅដុតហែខ្មោចមកវិញបានទេមានន័យថាយើងដែលខ្ញុំលើកខ្មោចនេះខ្ញុំអត់ទៅប្រមាថពីណាទេណាខ្ញុំដកស្រង់ចេញពីចម្រៀងស៊ីនស៊ីសមុទ្រដែលមានចំណងជើងថាទឹកប្រាក់3លានហើយអត់មានទៅថាយទេដកស្រង់ថាតាមគាត់ទេប្រិយមិត្តវាយ YouTube ទៅថាទឹកប្រាក់3លានទៅនឹងឃើញឃ្លាមួយថាណានោណាមិនស្លុតខ្មោចហែទៅដុតហែខ្មោចមកវិញមានន័យថាគណៈបកប្រជាជនមែនទេហើយនឹងគណៈបកតូចតូចទៀតនេះកំពុងតែបោកបញ្ឆោតភ្នែកគឺកំពុងតែហែចំនួនហែចំនួនកូនកំឡោះកូនកមុំគណៈបកប្រជាជននឹងដែលមានអមីអថោងបកមូលដ្ឋានបកគឹមវិស្នាបកខ្មែរក្រៅបកខ្មែរក្រយទាំងអស់ហ្នឹងពេលដែលហែទៅហែខ្មោចទៅដុតហែខ្មោចមកវិញមានន័យថានៅពេលដែលប្រជាជនសហគមន៍អន្តរជាតិពិភពលោកមិនទទួលស្គាល់ហើយការបោះឆ្នោតនោះទៅជាគ្មានន័យវាហាក់វាដូចហែខ្មោចមកវិញពេលហ្នឹងហើយដែលគណៈបកសង្គ្រោះជាតិមានជីវិតរស់ឡើងវិញណាប្រិយមិត្តឥឡូវវាដូចចឹងវាចាប់ផ្ដើមមនុស្សហែខ្មោចទៅហើយហើយខ្មោចទៅមានភ្លេងហើយនៅថ្ងៃមួយពេលដែលគណៈបកសង្គ្រោះជាតិរស់គណៈបកទាំងអស់ហ្នឹងទៅទាំងអស់ហេតុអីបានថាចឹងប្រជាជនបែងចែកច្បាស់ប្រជាជនបែងចែកច្បាស់ថាបកណាជាបកមែនតែនបកណាជាបកលេងលេងអញ្ចឹងហើយខ្មោចមកវិញសារួងដូចដែលបត់សនីសមុទ្រថាហើយចំនួនហ្នឹងមកដល់ផ្ទះវិញគឺសារួងការតែម្ដងពួកអត់បត់ហ្នឹងអត្តន័យថាអញ្ចឹង
បាទហើយចំនួនទៅហើយប្រឿងពើងពើងប្រឿងពើងពើងទៅដល់គេផ្ដាច់ការគេថាអូឥឡូវសុំផ្ដាច់ពាក្យឈប់ហែត្រឹមហ្នឹងហើយណែត្រឡប់មកវិញត្រឡប់មកវិញសាររោងហ្នឹងសាររោងដូចគ្នាអញ្ចឹងគណៈបកនេះណានៅពេលណាដែលទៅវូទៅទៅវូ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 ហើយប្រឿងពើងពើងប្រឿងពើងពើងទៅណាណែអឺហែគណៈបកប្រជាជនទៅដល់នៅពេលដែលសហគមន៍អន្តរជាតិនិងទណ្ឌកម្មមកដល់ពីនឹងហើយដែលសារោងហើយសារោងហ្នឹងគណៈបកថ្ងៃអនាគតមានតែ2គត់ណាគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនដែលធ្លាក់ប្រជាប្រិយភាពដណ្ដាបអញ្ចឹងប្រិយមិត្តបើយើងមើលមកផ្លែតឃើញថារឿងគួរឲ្យឈឺចាប់ប៉ុន្តែវាជារឿងដ៏គួរឲ្យអស់សំណោចទៅវិញទេដែលខ្ញុំដាក់ឈ្មោះថាមហាសំណោចចាប់លេខរៀងមហាសំណោចចាប់លេខរៀងនេះគឺជាវគ្គអាកាំងចៅតានៅក្នុងរឿងលខោនរបស់ខ្មែរហើយឥឡូវនេះគេកំពុងតែរៀបចំហែចំនួនណាហែជូនគណៈបកប្រជាជនទៅឡើងអាសនៈអាសនៈហ្នឹងគឺស្អីគេបាទឈុំនិតនិងម៉ៅម៉ៅអាសនៈគឺឈ្នះហើយខ្ញុំថាយោបល់ឬបល់ខ្ញុំថាយកពិចារណាទៅណាបើសិនជាគណៈបកប្រជាជនមើលខ្ញុំថាទៅជួយអីទៅរៀបចំចាប់លេខហ្នឹងវាអត់ទេសំឡោះបាទខ្ញុំថាអត់ទៅរួចទេប្រជាជនដូចមិនល្ងងដល់ថ្នាក់ហ្នឹងទេសំបីថ្ងៃនេះប្រិយមិត្តមើលវីដេអូខ្ញុំ 1.7 ដូចវុតមាសហើយមិនប្រកាសថា 1.7 ទេណាណានៅអាចគេ share តគ្នាទៀតមានប្រិយមិត្តខ្លះទូរស័ព្ទមួយឬក៏កុំព្យូទ័រមួយសភាចន្ទៈកូនខ្មែរសីហាណាតាមនុស្សមើលច្រើនគ្នាហើយមិនមែនដោយសារតែវីដេអូសោណារាទេខ្ញុំចូលរួមចំណែកតូចមួយប៉ុន្តែវីដេអូនេះធ្វើឲ្យមនុស្សមួយចំនួនដែលគាត់បាច់សាច់ទៅហ្នឹងគឺកាន់តែប្រសើរឡើងទីណាវីដេអូសោណារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះអានេះគឺជាចំណុចដ៏សំខាន់បំផុតសរុបសេចក្តីមកវិញគណៈបកប្រជាជនណេះដែលជាថៅកែលខោនរបស់ឆ្នោតគួរតែរៀបចំចែកកៅអីតែម្ដងទៅឥឡូវយើងមើលខ្លួនមានសមត្ថភាពទៅប្លន់យកកៅអីរបស់គណៈបកសង្គ្រោះជាតិទៅឲ្យស្ដេចក្រុងព្រះបានរឿងអីយើងអត់មានសមត្ថភាពចិត្តចាត់ចែងយកកៅអីទៅឲ្យបកតូចតូចបានបាទហើយប្រិយមិត្តស្មារតីប្រយុទ្ធនៅនឹងថឹងដោយយើងមើលឃើញថាស្ថានភាពនេះពួកគេចិត្តចប់ហើយបាទនេះខ្មោចចាប់ផ្ដើមហែហើយហើយយើងមិនបាច់ទៅឯណាទេយើងឈរនៅមួយកន្លែងតិចទៀតហែខ្មោចមកវិញខ្មោចហែទៅដុតហែខ្មោចមកវិញប្រយុទ្ធមនុស្សដែលមានសង្ឃឹមទោះបីជាដល់ដំណាក់កាលចុងក្រោយក៏ដោយត្រូវតែដកដាវប្រយុទ្ធជាប្រចាំដកដាវប្រយុទ្ធហើយបើយើងបោះបង់ចោលការប្រយុទ្ធមានន័យថាទើបចាញ់ពិតប្រាកដដេកផ្ទះគឺជាចលនាប្រយុទ្ធពហិការដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាបាទប្រិយមិត្តថ្ងៃពន្លឺព្រះអាទិត្យចាំងមកថ្ងៃនេះល្អដែរបាទស្អាតប្រិយមិត្តឃើញពន្លឺព្រះអាទិត្យទេបាទប្រិយមិត្តឃើញពន្លឺព្រះអាទិត្យបាចមកក្រោយខ្នងខ្ញុំនឹងមានន័យថាជូនពរទេវតាព្រះជាម្ចាស់ចង់បញ្ជាក់ប្រាប់ប្រិយមិត្តថាព្រះអាទិត្យនៅតែរះដដែលតាមពិតព្រះអាទិត្យមិនចេះរះហើយក៏មិនចេះលិចផែនដីវិលជុំវិញខ្លួនឯងនិងវិលជុំវិញព្រះអាទិត្យទេដែលធ្វើឲ្យព្រះអាទិត្យរះនិងព្រះអាទិត្យលិចប្រិយមិត្តមើលថ្ងៃនេះពន្លឺព្រះអាទិត្យផ្លាតមកស្អាតណាស់បាទពន្លឺព្រះអាទិត្យផ្លាតមកស្អាតចូលទៅក្នុងកាមេរ៉ាវាគឺជាសារជូនពរមួយដែលបញ្ជាក់ថាពួកគេកំពុងតែហាយខ្មោចទៅដុតហើយនឹងហាយខ្មោចមកវិញសាររោងចាក់ជាមិនខាននៅជាមួយគណៈបកសង្គ្រោះជាតិតាមរយៈការដេកផ្ទះមិនបោះឆ្នោតមែនទេអ៊ីសាវេតយើងមើលថ្ងៃនេះគឺទេវតាព្រះជាម្ចាស់បានជូនពរអបអរសាទរយើងហើយតាមរយៈការផ្សាយផ្ទាល់នេះមាតុភូមិនិយមនិងចក្រសគុណអញ្ចឹងត្រូវតែចិញ្ចឹមជំនឿចិញ្ចឹមជំនឿនេះឲ្យខ្លាំងហើយបងប្អូនបន្តដេកផ្ទះដូចដែលខ្ញុំបានតែងជំរាបមួយបទដំណំបទគ្រប់ទងជាតិសម័យសាធារណរដ្ឋហ្នឹងគឺពលរដ្ឋកម្ពុជាជាកម្លាំងបដូផ្ដាច់សច្ចាដេកផ្ទះជាកំហិតតាំងចិត្តសាមគ្គីទើបមានមហិទ្ធិឫទ្ធិស៊ូបដូជីវិតផ្ដាច់ញាចិត្តមិនបោះឆ្នោតអាឃ្លាទី1ហ្នឹងគឺគ្រប់គ្រាន់ណាស់ម៉ាស៊ូបដូជីវិតផ្ដាច់ញាចិត្ត
មិនបោះឆ្នោតបាទប្រិយមិត្តប្រហែលជាឃើញខ្ញុំនៅផុសវីដេអូ live តែរយៈពេល1នាទីនេះកាលពីព្រឹកមិញប្រិយមិត្តថាឯងលោកគ្រូ live លឿនមិនអត់ live លឿនទេអានឹងខ្ញុំផុសតែវីដេអូនេះកម្មវិធីនៅដដែលខ្ញុំចង់ឲ្យប្រិយមិត្តមួយចំនួនដែលគាត់មានជំនាញចេះលេងភ្លេងចេះអីហ្នឹងគាត់យកទៅច្រៀងគាត់យកទៅចូល studio អីហើយផ្សព្វផ្សាយចម្រៀងហ្នឹងទៅបាទ clear ទី1 clear ទី2 clear ទី3បើតែ clear ទី1ហ្នឹងមានមុតបាទកន្លែងហ្នឹងគឺថាពលរដ្ឋកម្ពុជាជាកម្លាំងទាំងអស់មែនទេពលរដ្ឋកម្ពុជាជាកម្លាំងបដូរផ្ដាច់សច្ចាដេកផ្ទះជាកំហិតបដូរផ្ដាច់សច្ចាដេកផ្ទះថាអត់មានទៅប្រយុទ្ធអីទេបាទពលរដ្ឋកម្ពុជាជាកម្លាំងបដូរផ្ដាច់សច្ចាដេកផ្ទះជាកំហិតតាំងចិត្តសាមគ្គីមែនទេទើបមានមហិទ្ធិឫទ្ធិស៊ូបដូរជីវិតបដូរជីវិតដេកផ្ទះស៊ូបដូរជីវិតផ្ដាច់ញាមិនបោះឆ្នោតយើងល្អមើលវាបន្ទុកឲ្យគណៈបកទុកឲ្យទៅកែលខោនបោះឆ្នោតគេចាត់ចែងទៅមែនទេហើយយើងកុំទៅមើលតែគេចាត់ចែងឯងចាត់ចែងទៅថាកែលខោនគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលប្រកបដោយគតិបណ្ឌិតឧត្តមឧត្តមថ្លៃថ្លានិងខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតនិងចៅលាបាទអញ្ចឹងយើងចប់នៅរបៀបរៈទី1តែប៉ុណ្ណេះនឹងយើងឈានចូលទៅដល់របៀបរៈទី2តែម្ដងគឺសំដួលចម្លើយបាទអញ្ចឹងបើសិនជាប្រិយមិត្តបានសួរសំដួលចម្លើយសំទោសសួរសំដួលចម្លើយគឺខ្ញុំនឹងត្រៀមឆ្លើយណាបុតក៏សួរថាកាត់ក្បាលដាក់មុខសភាផងអាមុខងាប់បាទកំភៃនៅពេលណាដែលបុតគាត់និយាយត្រូវកាត់ក្បាលដាក់មុខរដ្ឋសភាផងអាមុខងាប់ខ្មោចហែទៅដុតហែខ្មោចមកវិញនៅពេលណាដែលគេហែខ្មោចមកវិញមែនទេគណៈបកសង្គ្រោះជាតិមានវត្តមានចូលរួមប្រកួតនៅក្នុងប្រទេសកម្ពុជាហើយគណៈបកសង្គ្រោះជាតិចាញ់ដោយសារតែប្រកួតចាញ់មិនមែនដោយសារតែគេខ្លាចលុបឈ្មោះចេញមកឲ្យចូលរួមប្រកួតទេអានឹងខ្ញុំនឹងកាត់ក្បាលដោយផ្ទាល់ដៃហើយកាន់ក្បាលនោះយកទៅភ្ជួរនៅរបងសភាអានឹងនិយាយប្រាប់ឲ្យច្បាស់ណាបងសវណ្ណបងខាន់សវណ្ណគាត់ថាបើដេកផ្ទះឈ្នះឯងលោកហ៊ានភ្នាល់ដាក់ជីវិតទេហ៊ានភ្នាល់ដាក់ជីវិតអត់ជាមួយប្រជាពលរដ្ឋអត់ខ្ញុំក៏ផ្ដាំទៅគាត់វិញថាចេះថាបងយើងកុំយកជីវិតមកលេងសើចយើងភ្នាល់ដាក់ផ្លែឈើភ្នាល់ដាក់មន់ស្ងោឲ្យទៅពីព្រោះនៅក្នុងប្រទេសកម្ពុជាជាប្រទេសដែលកាន់ពុទ្ធសាសនាទោះយ៉ាងណាក៏ដោយអ្នកណាឈ្នះក៏ដោយអ្នកណាចាញ់ក៏ដោយយើងជាមិត្តខ្មែរតែមួយដូចគ្នាអញ្ចឹងកុំយកជីវិតមកលេងសើចយើងភ្នាល់ដាក់មកតុកអីចឹងទៅណាមកភ្នាល់ដាក់វីស្គីអីចឹងទៅបាទហ្នឹងបាទយើងភ្នាល់ដាក់មន់ស្ងោអីចឹងទៅបើថាជីវិតដែរជីវិតមន់ស្ងោអីចឹងពីណាដល់ទៅពេលដូច្នោះគាត់ក៏តបមកខ្ញុំវិញថាហេចុះក្រែងលោកឯងអ្នកនិយាយមុនតើហើយនិយាយថារឿងកាត់ក្បាលខ្ញុំថាខ្ញុំកាត់ក្បាលខ្ញុំមិនមែនថាកាត់ជីវិតអីណាខ្ញុំកាត់ក្បាលថាក្បាលមិនប្រកាសថាជាជីវិតទេណាប្រិយមិត្តក្បាលមិនមែនជាជីវិតទេក្បាលវាអាចមានជីវិតនិងវាអាចអត់ជីវិតសំបីតានេះក៏គេមានក្បាលនេះដែរប្រិយមិត្តជួនកាលក្បាលនេះអត់ជីវិតណានេះវាមានក្បាលនេះអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំឆ្លើយណាទៅកាន់គណៈបកប្រជាជនខ្ញុំឆ្លើយទៅកាន់បងសវណ្ណថាខ្ញុំកាត់ក្បាលខ្ញុំអត់ប្រមាថជីវិតទេហើយក្បាលមិនប្រកាសថាមានជីវិតទេពីព្រោះសំបីតានេះក៏មានក្បាលនេះដែរឥឡូវយើងគិតមើលបាទណាសំបីតែគណៈបកជួងបងប្អូនជួងដែលគាត់ជាប់នេះនឹងបើសិនជាអត់មានក្បាលនេះតើធ្វើមិនឮវាតលតែមានក្បាលនេះបានវាឮបាទអញ្ចឹងគឺប៉ុណ្ណឹងឯងណាខ្ញុំបញ្ជាក់ឆ្លើយមួយបានពីរព្រួយមួយបាញ់បានសត្វពីរអសីហាណតាកុំជេរលោកគ្រូខ្ញុំបើមិនស្រឡាញ់និងមិនចេះគិតមិនបាច់មើលទេបើជាយោបល់ភ្នាល់ដាក់ទំពាំងបាយជូរល្អបាទអូនៅបរាំងច្រើនណាស់ទំពាំងបាយជូរនៅបកដោចំការរបងដាច់កតុយភ្នែកបាទអ្នកណាចង់ភ្នាល់ដាក់ទំពាំងបាយជូរខ្ញុំមានណានៅបរាំងច្រើនណាស់ឬក៏ដាក់ស្រាបកដោស្រាបកដោថ្លៃណាបងសវណ្ណបងសវណ្ណក៏អត់ចូលមើលទេណោះស្រាបកដោថ្លៃណាឥឡូវមិនរស់ស៊ីមកយើងរស់ស៊ីមួយគ្នាហ្មងណាមែនទេ
រស់ស៊ីទៅបងឯងបើកនៃភោជនីយដ្ឋានខារ៉ាអូខេនឹងប្រហែលត្រូវការស្រាប្រហែលបងពុនតាមធម្មតាទៅយើងរស់ស៊ីសុចរិតណាបាទខ្ញុំនាំស្រាពីសុកបរាំងទៅ6ខែម្ដងដឹក2កុងតឺន័រម្នាក់ដឹកម្ដងទៅថា20ម៉ឺនដបទៅតែបងឯងទិញចុះកុងត្រាចុះអីច្បាស់មកបាទបើថាចឹងយើងរស់ស៊ីវិញរស់ស៊ីជាមួយគ្នាវិញល្អជាងបាទវាអត់អីទេហើយស្រាបោកដូរណាមិនងាយទេនៅល្បីជុំវិញពិភពលោកហ្នឹងមិនមែនផ្សាយពាណិជ្ជកម្មឲ្យគេទេណាបាទយើងកុំទៅភ្នាល់ដាក់ជីវិតបាទភ្នាល់កាត់ក្បាលល្អជាងតុង LDP តុង LDP អាសូនតារានិយាយមិនបានការទេពាកវា100ម៉ាត់មិនកើតការមួយចាំមើលទៅអញនិយាយខុសអត់យល់បាទដឹងចាលើកលើកនេះដូចនេះដូចនេះអីអារើវិញនិយាយឲ្យស្រួលមកផលស្រែអំបិលកាត់ក្បាលមេក្រូណាមេក្រូគេមានក្បាលហ្នឹងតើនេះកុំប្រមាថជីវិតណាយើងថាកាត់ក្បាលបានប៉ុន្តែកុំប្រមាថជីវិតគេបាទអក្សរជប៉ុនត្រូវធ្វើល្អជានិច្ចណាកូនខាន់សវណ្ណពូជយួនទេលោកគ្រូតុងប៊ុនលៀងតុង LDP បាទអត់មានស្ព្រៃជីវិតមានសំណួរព្រះអាទិត្យមិនចេះស្លាប់ទេតើទេវតាចេះស្លាប់ដែរឬអត់ទេវតាមើលមិនឃើញទេព្រះអាទិត្យទើបមើលឃើញទេវតាវាមានតែក្នុងគម្ពីរនិងលឺគេថាទេវតាគឺជាជំនឿដែលមនុស្សបន់ស្រន់ឯចំណែកព្រះអាទិត្យគឺជាក់ស្ដែងអត់មែនមែនជំនឿទេនរណាក៏មើលឃើញដែរមនុស្សមិនអាចរស់ដោយសារទេវតាបានទេបើយើងមើលឃើញជាក់ស្ដែងមែនទេប៉ុន្តែជីវិតរុក្ខជាតិសត្វទាំងអស់នៅលើផែនដីគឺរស់ដោយសារព្រះអាទិត្យអត់ទេវតាក៏បានដែរមែនទេក៏យើងរស់ដែរបើយើងនិយាយនៅក្នុងសាសនានៅក្នុងព្រះពុទ្ធសាសនាមនុស្សយើងទេវតាមិនមែនជាអ្នកបង្កើតណាទេវតាវាកើតចេញពីមនុស្សតាវាកើតនេះខ្ញុំនិយាយរឿងទេវតាចុះទេវតាមិនមែនជាអ្នកបង្កើតមនុស្សទេណាទេវតាមនុស្សអ្នកបង្កើតហើយវាកើតចេញពីមនុស្សខុសគ្នាប្រិយមិត្ត share វីដេអូនេះថ្ងៃនេះដូចបានចំណេះដឹងទូទៅមួយទេវតាមនុស្សអ្នកបង្កើតឬកើតចេញពីមនុស្សមនុស្សអ្នកបង្កើតវាខុសពីកើតចេញពីមនុស្សមានន័យថានៅក្នុងព្រះពុទ្ធសាសនាទេវតាកើតចេញពីមនុស្សមានន័យថាមនុស្សដែលខំកសាងកុសលផលបុណ្យហ្នឹងក៏កើតទៅជាទេវតាហើយពេលដល់អស់បុណ្យវាធ្លាក់ពីទេវតាមកជាមនុស្សវិញដើម្បីបានក្លាយទៅជាទេវតាគឺវាកុសលផលបុណ្យអញ្ចឹងវាកើតចេញពីមនុស្សដែលធ្វើកុសលផលបុណ្យទៅគាត់ឡើងទៅជាទេវតាអាមួយទៀតគេហៅថាមនុស្សអ្នកបង្កើតមានន័យថាទេវតាចិនគឺមុខដូចចិនទេវតាខ្មែរមុខដូចខ្មែរទេវតាអាមេរិកមុខដូចអាមេរិកណាហ្នឹងមនុស្សអ្នកបង្កើតតាបាទហើយសួរថាអត់ទេវតាបានអត់អត់ទេវតាបានប៉ុន្តែនៅក្នុងព្រះពុទ្ធសាសនាគេហៅអត់ធម៌អត់បានទេព្រះធម៌អត់ព្រះធម៌អត់បានទេហេតុអីព្រះធម៌គឺធម្មជាតិយើងជាផ្នែកមួយនៃព្រះធម៌ទឹកដីភ្លើងខ្យល់អង្គធាតុរូបធាតុមេឃអាកាសអីទាំងអស់ហ្នឹងវាជាសច្ចធម៌ដោយសារតែសច្ចធម៌បាតុភូតហ្នឹងវាផ្គុំចេញទៅជាវិញ្ញាណវាផ្គុំចេញទៅជារូបរាងរុក្ខជាតិជីវិតអីទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងយើងចង់បញ្ជាក់ឲ្យប្រាប់ថាទេវតាមានក៏បានអត់ក៏បានប៉ុន្តែយើងសួរព្រះទឹកមានក៏បានអត់ក៏បានទេអត់បានទេអត់បានទេបាទអានឹងគឺវាអញ្ចឹងឯងបាទបើនៅក្នុងសាសនាដទៃទៀតបាទឧទាហរណ៍ថានៅក្នុងសាសនាគ្រិស្តសាសនាដូចគ្នាដែរទេវតាគាត់អ្នកបាចផ្កាទេគាត់អ្នកជូនពរទេគាត់ជាអ្នកពេលដែលមានមនុស្សអស្ចារ្យណាមួយអញ្ចឹងទេវតាគាត់តែជួយបាំងផ្លិតជួយអីទេបាទដូចជានៅក្នុងសាសនាអ៊ីស្លាមគេហៅម៉ាឡាអ៊ីកាត់ម៉ាឡាអ៊ីកាត់ហ្នឹងវាជាមកឃ្លោកតាវាជាណែវាមិនមែនជាអ្នកបង្កើតមនុស្សទេម៉ាឡាអ៊ីកាត់ហ្នឹងក៏ជាព្រះអ្នកបង្កើតដូចតែគ្នាហ្នឹងណាហើយបំរើគាត់ថាទៅបំរើមនុស្សតាមានសេរីសួស្តីទៅអញ្ចឹងចង់និយាយថាមានទេវតាមានក៏បានអត់ក៏បានប៉ុន្តែព្រះអាទិត្យអត់មិនបានទេអានេះយើងនិយាយតាមបែបសាសនាបាទអង្គសាវឿនម៉ុងតាញាខ្មែរឬយួនខ្ញុំមិនយល់ជួយប្រាប់ផងបាទខ្ញុំអត់យល់ដែរបាទម៉ុងតាញាហ្នឹងគឺជាត្រីឆ្អើបាទឬគេថាម៉ុងតាញាជាត្រីឆ្អើអញ្ចឹងបើសិនជាត្រីឆ្អើយើងអត់ចាំបាច់ត្រូវការយល់ទេត្រីឆ្អើខ្ញុំបញ្យល់វិញបើសិនជាត្រីឆ្អើវាមានច្រើនប្រភេទប៉ុន្តែសម្លអ្នកខ្លះគេចូលចិត្តមេជូត្រីឆ្អើស្លឹកអំពិលតគួន
បើម៉ងតញ្ញាជាត្រីឆ្អើគឺបើយើងចូលចិត្តមជូរណែស្លឹកអំពិលតគួនអានឹងចាំបាច់អីយល់យើងស្លអានឹងទៅបើថាយើងចូលចិត្តញោមស្វាយត្រីឆ្អើអានឹងយើងយកម៉ងតញ្ញាទៅញោមទៅឬក៏បើយើងថាអេចូលចិត្តអេលៀបទឹកមាត់បាត់ហើយខ្ញុំបើយើងចូលចិត្តបុកកសាំងត្រីឆ្អើអានឹងយើងយកម៉ងតញ្ញាទៅបុកទៅម៉ងតញ្ញានឹងត្រីឆ្អើណាមិនអត់ចាំបាច់ត្រូវការយល់ទេបាទអានឹងនោះបើថ្លង់ក៏មើលទេថ្លង់អ្នកថ្លង់ត្រូវតែមើលដែរហេតុអីបានថាអញ្ចឹងថ្លង់វាមានពីរមែនទេថ្លង់វាស្ដាប់វាអត់បានអានឹងអញ្ចឹងមនុស្សដែលថ្លង់អត់ស្ដាប់អត់បានវាត្រូវការមើលហើយត្រូវការស្ទាបត្រូវការមើលឬត្រូវចេះបើថាអ្នកថ្លង់ខ្ញុំមានវិធីមួយគឺយើងត្រូវកាត់វីដេអូយកវីដេអូខ្ញុំហ្នឹងណាដោនឡូតយកទៅផ្សាយផ្ទាល់ម្ដងទៀតហើយបញ្ចូលកាយវិការកោកាយវិការកោអានឹងសម្រាប់មនុស្សថ្លង់ណាយើងដែរឃើញក្នុងទូរទស្សន៍ណែក្នុងទូរទស្សន៍នៅប្រទេសកម្ពុជាក្តីប្រទេសណាក្តីនៅពេលណាដែលមនុស្សថ្លង់មនុស្សកោដែលស្ដាប់សូនារានិយាយបានគេធ្វើកាយវិការមានវិធីមួយយើងអាចធ្វើអញ្ចឹងបានបាទយើងអាចធ្វើអញ្ចឹងបានឬក៏ថាបើសិនជាថ្លង់អានឹងមកពីយើងបើកបាសយើងបើកធុងបាសឲ្យគេឮទៅអីយើងបើកសំឡេងតិចទៅបានហើយយើងបើកល្មមតែមកលឺឬដាក់កាសលឺតែយើងទៅបានហើយតែខ្ញុំអរគុណណាស់ដែលបានជួយបើកធុងបាសឲ្យអ្នកភូមិលឺដេកផ្ទះឈ្នះឯងបាទយើងបន្តបើកធុងបាសតទៀតណាលួចស្នែលួចស្នែលួចទុកអាសំរាមអាសំរាមសូនដារាបាទហេមានពាក្យអាប់ដេតរបស់គេហ៎ដូចតែធ្លាប់មានអាឆ្កែមានអាខួឆ្កែអាអាចអាថោកឥឡូវមានអាសម្រាមមកបន្តទៀតបាទព្រោះអានឹងវាធម្មតាមនុស្សបើថាយើងតែងតាំងខ្លួនជាបច្ចេវាតតែយើងនឹងវាជេអាប់ដេតកុំឲ្យជេដដែលអ្នកឯងភ្លឺណាស់ឲ្យខឹមវាសនាបោកអស់11ឆ្នាំអត់មានទៅស្អីទេខឹមវាសនាងាប់ទៅគេយកដុតចោលអត់មានប្រយោជន៍អីទេទូលខោនឡូឡាអ្នកដែលខាតប្រយោជន៍គឺអ្នកដែលកាត់ការលពុកម្ដាយណាអ្នកដែលឡើងថ្លែងមេក្រូនោះខ្ញុំនិយាយតាមត្រង់ម៉ែឪខ្ញុំល្ងង់មែនទែនអានឹងប្រមាថមនុស្សល្ងង់ក៏គេមិនដែលថាចឹងណាហើយគេសួរតែស្ដាប់ខឹមវាសនាយល់ពលបេះដូងត្រូវនោះមកចេះជេរខ្ញុំថាអីជេរមិនបាច់ចាំពលត្រូវអីក្មេងគេចេះជេរដែរភាសាដែលរៀងងាយរៀនគេប្រិយមិត្តភាសាដែលចេះពីធម្មជាតិមិនបាច់ពលត្រូវមិនបាច់ទៅចាំស្ដាប់1000ម៉ោងទេគឺភាសាជេមនុស្សជេងាយរៀនណាប៉ុន្តែបើរៀនពាក្យផ្សេងទៀតប្រហែលអន្តិញណាដូចជាពាក្យកាលានុវត្តភាពមែនទេអភិវឌ្ឍមែនទេនិទានភាពទណ្ឌិតបណ្ឌិតណាកតិវិញ្ញូកតិបណ្ឌិតអីអានឹងប្រហែលរៀនមែនប៉ុន្តែបើថាអាឈាមឆ្កែអាថោកអាអាចណាអាសម្រាមអូអានឹងលឿនណាអានឹងចេះហ្មងមិនបាច់រៀនទេមានអ្នកខ្លះអត់បាច់ទៅសាលាឯណាគ្រាន់តែមើលវីដេអូសូនារ៉ាទៅគ្រាន់តែឈឺពឹបជេរមកសម្រាមអញ្ចឹងវាគ្រាន់តែពាក្យជេរមិនបាច់រៀនទេកូនប្រុសកំសត់បាទសេងទីឈឹមនុតស្រុងផានិតកូឡាបសខ្មែរ news ខ្មែរប៉ុសខឹមវាសនាជេរប្រមាថប្រជាជនអាងប់និងគេបោកតាមខ្ញុំមើលទៅបាទធម្មតាបោកគ្មានរូបមន្តទេណាបោកគ្មានរូបមន្តគ្មានក្បួនទេបើបោកមានរូបមន្តមានក្បួនគេលែងហៅថាបោកហើយដោយសារតែបោកគ្មានរូបមន្តគ្មានក្បួននឹងឯងដែលបោកនឹងវាធ្វើឲ្យមនុស្សចាញ់បោកហើយខ្ញុំធ្លាប់និយាយថាណែកម្មវិសនាគឺមេបោកដល់គេនិយាយថាហ៊ីបើអាមេបោកនឹងហេតុអីបានជាមានគេទៅគ្រប់គ្រងហេតុអីបានគេមានគេចូលលុយខ្ញុំថាអីហើយជិះបោកមិនបានមិនគេហៅថាមេបោកវាមេបោកវាតលតែមានអាអ្នកបោកមានអាអ្នកចាញ់បោកបើអត់មានអ្នកដាក់លុយមិនគេហៅមេបោកអានឹងគេហៅថាចៃបោកថាបើគំវិសនាគាត់និយាយទៅលើកហឹបដែកមកមានមនុស្សដាក់តបួយណាអានឹងគេមិនមែនហៅមេបោកទេគេហៅសារោងបោកដែលខ្ញុំហៅថាគាត់មេបោកនឹងដោយសារតែមានមនុស្សជាច្រើនបានទៅចាញ់បោកទៅលាក់លុយចូលហឹបគាត់ប៉ុណ្ណឹងក៏ពិបាកយល់ដែរហើយដល់ចឹងទៅមួយទៀតគេថាវិញជេរធ្លាក់លុយជេរធ្លាក់ឡានខ្ញុំនិយាយម្សិលមិញហើយខ្ញុំថាគ្មានទេគាត់ជេរលបងហៅសខុនបដិជ្ជគុណហៅសខុនមានធ្លាក់ឡានឯណាមែនទេគាត់ជេរបដិជ្ជប្រគុណគូសុភាពមានធ្លាក់ឡានឯណាមែនទេហើយគាត់ជេរសូនតារាមានធ្លាក់ឡានឯណាអាឡានដែលធ្លាក់ហ្នឹងគឺធ្លាក់ពីអ្នកដែលគាត់មិនជេរហ្នឹងណា
quật chê sơn ra miền đại ta đã lùi nông hấp đại quật ấy na quật chê là bong sàn sụt chia là bong sàn sụt chia miền đại ta đã lùi nông hấp đại ấy na lùi để bàn rồi ngày nó cứ bàn năm pi ca mình chê à ca chê nó cứ bàn năm chăng mòn đó sạ chê bồn thương mơ bồn thương phong hộp sạch mòn chăng bộ khnông Facebook quật lộc chào bộ thay chia sẽ đấy nhất tích khmer sna từ luật support sau y từ chừng ôn mục bồn thương nó nhẹt đấy nhẹt đôi cả mông chắc bơ bồn thương cúp mà phơi mòn đấy khiêm phần nổi ắt miên bàn lan đấy nè chăng prey chừng mệt còn tai để dây thá hôn khâm bị sna chê thì lại lôi chê thì lại nói về khóc bạt thở còn tai để dây thá bộ phục bảy nhá cứ hôm nay bộ môn phật đống ta bị khóc bạt thở hay mấy bộ thay chừng bộ phục bảy nhá cứ nói lôi hôn sai nó hôn sai nữa nào vậy nè viêm mấy nó lôi kêu mà sân đi mà lôi kêu mà sân dương chua chua của bàn đôi lan nó kêu mà sân đấy bạch chieng nắng đi chieng na của chua chua bàn đây bộ tai bộ phục bảy nhá nó lôi hôn sai nữa nào che thật thá hay su thá ấm nai bơm mồi phát đom ấm nai bơm mồi phát đom mình nu nẹt căn hay dương từ phát đom mấy cát với to từ phát đom mình nu chẳng hai bàn thì dương từ phát đom cái nỉ nâu cả nạp bạc sừng crochet đê tia chín đê anh miên tai ca đê tia mũi cốt đai phơ ấy ca bọc chân nâu rồi bọc cả nạp bạc phải chơi chun lắc khâu đai nỉ pun đòi cả nạp bạc phải chơi chun kẹn bà phe cái đấy lục kru rẽ sấy rẽ sấy phép cầm vi sna rẽ sấy kp miền nẹt chăm report ba em nẹt na này dây mình lo cái cầm cầm sna report nhóm trào nói nè quay report tọt nhóm bài phe nhóm prau Facebook là nhóm chụp nhóm prau phe thì lục kru này dây lôi hơi cầm plain tiệt chụp rìu xuống pa và na rết sâm hún bị ba ấy còn tại miền prey chụp mật mình nẹt cọt xuống nhóm ngày nè cọt xuống thằng lục kru cọt nhà xà mỏ nhóm thác công khoan cọt xuống thằng lục kru cho bà dương mình tự bà cái do chung mua dương thì ao dương bà ta dương kịch mạch cho bà dương mình tự bà cái bầm bông tu lê ta dương kịch mạch cho bà dương mình tự bà mà nè ha cái ao này cả ai tam chất ta dương kịch mạch ha à lấy nhom su mình bà cái nã bà phải chưa chun ai cai tu lê ban ta dương ai từ bình chốt kế bàn ớt bởi dương từ bỏ cho nào thì ớt cái nạ bạc bởi dương chân áo chân bỏ ra tìm mà bỏ cho nào ta dương ai từ chốt áo kế áo chân bỏ ra tìm bỏ cho nào bàn ớt vì ớt thì bàn là chư chạp thì bàn là sợ tức phân nê tưng nè hả cái nạ bạc bởi dương chân dô chú mua dương thì áo nạ đi bỏ nạ nụ bỏ bởi kì ai thường chân bán kế có ai bằng cao chú mua không áo bán nên bà chạm cho chú mua dương thì ấy hay dương tự túc kế bàn ớt vì ớt bàn này mà chư chập cho ở vây để dương phơi bàn ở vây để dương phơi bàn đi tia u vi nâng cái máy đi tia và ha đi tia chật tra nổ na có phơi bàn đây lùi sai lùi túc lùi sai lùi túc đi tia phơi bàn ớt phơi bàn một thà tự sọc con lan ai phơi bàn rồi phơi mặt bàn bởi dương ớt đầy thì họ lùi sau này lùi tốt quát bị ca đây chẳng pì bộ quát trong từ sập con lán sập bát bàn ấy căn à chảo căn để vô cao thế bộ tay bộ quát đấy đấy bàn à vây để dương ai phơi bàn hơi nghe xua bằng phật cứ đấy tia cho nè ảnh mình chẳng sập hoàn lại nâng lùi sau này lùi tốt ba lùi sau này lùi tốt bộ thắt đấy chặt bàn tia nâng nâng thưa mấy thẻ nâng mình nuôi dưỡng với tay là đấy miền tây chỉ mất nấu tay này dây ta đài là thà hãy cho bạn đi tiệt đây chăm từ phát từ cam chăm từ an tra cung pi này an tra chia tay như phát đi cho mà ngay thà hãy dưỡng an tra cung nâng cứ an tra cung là mấy đi dưỡng đi sầm ra pru dưỡng phát từ cam hot hay ngay nâng dưỡng sầm ra hay dưỡng tàu tiệt là cái thấy bởi mà đi rosi thế cái đi cho mà ngay thế phải chịu cho ba hay cái nơi rosi là đai ba tụ bây chỉ nãy rosi của cứ miền ngay đi ngay sầm ra đây dưỡng bớt nó cho nó nát đấy dưỡng hot ta hát ta khúc sơn na phong ấy phong đó là pê nó là lâu cứ dương chụp dương đê mà đong nên cái đó vẽ đê đê mà đong dương đê cho mặt ngay đê ná pê giờ mất ở rương người tha hát ấy bàn chơi hát bàn chơi ọt tê hay mà nuôi nó chung mình bị phục lục nâng ná ở lông và há cứ dương chơi riêng bằng pê áo ấy phải chi chôn được nông sọc đê và chắn cả cả đá ta miên hạ cung na chui dương tiệt ọt miên bà con tái vì khổ trẻ chắn chăn đà cả, hôm nay dưỡng tràn từ kịch hạ trong ao sạ cùng mình trả chiết chuối, viết đôi đam bài,
ដាំបាយមានន័យថាដាំ5នាទីវាចេញឆ្អិនសហគមន៍មន្ត្រជាតិជួយចង់ថាជួយគេនឹងស្អែកចេញវាអត់ទេវាត្រូវការរយៈពេលយ៉ាងហោចក៏3 4ខែ1ឆ្នាំហើយបន្តថាចឹងសូម្បីតែហ៊ុនសែនដែលគាត់រំលាយគណៈបកសង្គ្រោះជាតិណាក៏គាត់ត្រូវការរយៈពេល7 2ឆ្នាំទម្រាំរំលាយបានគាត់បង្កើតច្បាប់នេះបង្កើតច្បាប់នោះគាត់ដេញសំរងស៊ីចេញគាត់ទុកកម្មសិក្ខាគាត់ដេញសំរងស៊ីសិញគាត់ដាក់ឃុំកម្មសិក្ខានៅក្នុងបកគាត់ដេញសំរងស៊ីចេញគាត់ចាប់កម្មសិក្ខាគាត់ចាប់កម្មសិក្ខាហើយគាត់ទៅរំលាយគណៈបកគាត់ទៅរំលាយគណៈបកហើយអត់មិនតរំលាយគណៈបកគាត់ទៅអន្តងពលឹងក្រមព្រឹក្សាអន្តងពលឹងក្រមព្រឹក្សាហើយគាត់ទៅរំលាយគណៈបកគាត់ទៅរំលាយគណៈបកហើយបានជាគាត់ទៅហាមនុស្ស118នាក់អញ្ចឹងរយៈពេល2ឆ្នាំវាដូចគ្នាសំបីតែលោក11 Tal បងប្អូនស្ដាប់វិទ្យុអាស៊ីសេរីនិង VOA ដឹងហើយគឺគាត់ថាច្បាប់ដែលដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិទៅលើអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យនឹងគឺវាមានរយៈពេលយ៉ាងហោចក៏3ខែដែរវាត្រូវឆ្លងរដ្ឋសភាវាត្រូវឆ្លងព្រឹទ្ធសភាហើយ90ថ្ងៃក្រោយមកនេះវាត្រូវដាក់ទៅប្រធានាធិបតីអញ្ចឹងយើងមើលអានីតិវិធីហ្នឹងយើងកុំអស់សង្ឃឹមប្រិយមិត្តនិមិត្តសញ្ញានៃមនុស្សអស់សង្ឃឹមនិងមនុស្សមានសង្ឃឹមខុសគ្នាត្រង់2ចំណុចមនុស្សមានសង្ឃឹមគឺមានស្មារតីប្រយុទ្ធបន្តប្រយុទ្ធមនុស្សអស់សង្ឃឹមដាក់អាវុធងាយយល់បំផុតមនុស្សមានសង្ឃឹមទោះជាដកដង្ហើមចេញចូលនៅសល់តែមួយនាទីស្លាប់ជីវិតក៏ដោយត្រូវតែមានសង្ឃឹមបើខ្លួនឯងអស់នៅបាត់បង់ជីវិតមិនអាចទៅតតាំងបានគឺត្រូវផ្ញើក្តីសង្ឃឹមទៅកាន់ព្រះជាម្ចាស់ដើម្បីឲ្យព្រះជាម្ចាស់កំណត់ក្តីសង្ឃឹមអ្នកដទៃទៀតមិនអាចបាត់បង់ក្តីសង្ឃឹមជាដាច់ខាតទោះជានៅសល់ដង្ហើមចុងក្រោយក៏ដោយមនុស្សដែលអស់សង្ឃឹមគឺជាមនុស្សដែលទម្លាក់អាវុធហើយចោះចាញ់ឈប់ផ្អាកសកម្មភាពដេកផ្ទះគឺជាចលនាដែលមានសង្ឃឹមបំផុតបើប្រិយមិត្តហ៊ានដេកផ្ទះកុំទៅបោះឆ្នោតមានន័យថាប្រិយមិត្តនឹងឈ្នះនៅថ្ងៃណាមួយហើយជ័យជំនះនេះគឺជាជ័យជំនះធ្លាក់ពីលើមេឃអានឹងគឺវាអញ្ចឹងឯងបានទេអញ្ចឹងបានជាអ្វីដែលយើងត្រូវប្រយុទ្ធតតាំងនៅពេលនេះតទៀតគឺដេកផ្ទះតែមួយថ្ងៃគត់រឿងអីដែលយើងធ្វើមិនបានគឺដេកនៅថ្ងៃបោះឆ្នោតបាទ Lion Cambodia សូនតារាថោកណាស់អត់តម្លៃសោះឯងនេះអេឥឡូវឲ្យថោកវាមានតម្លៃរបស់វាមិនគាត់ថាអត់តម្លៃតែកណ្ណាអត់តម្លៃគេលែងហៅទៅថោកហ៎ចេះប្រើភាសាស្ដាប់គ្រូសូនារាយូរនៅបើថាទើបចូលស្ដាប់ទេអានឹងខ្ញុំបង្រៀនទៅចោះតែបើសិនជាស្ដាប់យូរហើយអានឹងគួរតែចេះពីសូនារាខ្លះហើយថោកណាស់ថោកណាស់មានន័យថាវាមានតម្លៃដែរគ្រាន់តែតម្លៃនេះវាថោកថោកណាស់អត់តម្លៃហេតុម៉េចគាត់ទៅជាអញ្ចឹងបាទតែកណាស់ថោកវាតម្លៃប្រមាណបើថាអត់តម្លៃអត់តម្លៃហ្មងអត់តម្លៃ free free ខ្មែរយើងហៅវារបស់របស់ថោកមានតែយ៉ាងហោចណាស់ក៏1000រៀលដែរបាទខោអាវ2000ណាអា2005ហ្នឹងទៅយើងតថ្លៃគេមានអាខ្លះវានៅសល់500ដែរខ្ញុំទៅថោកណាស់ហ្នឹងទីហោថាគេលក់2005ទៅវាអាថោកណាស់ក៏យ៉ាងហោចគប100ទេថាតម្លៃខ្លួន100ទេដល់ថាអត់តម្លៃសោះអាហ្នឹងវាផ្ទុយអំពីម្ដងថាមានតម្លៃម្ដងថាអត់ណាថ្ងៃទី29ដេកផ្ទះបាទសូនតារាថោកអត់ថោកអត់តម្លៃសោះឯងនេះណាខ្ញុំមានអត់តម្លៃបើណែពីព្រោះមនុស្សណែមានទស្សនៈមួយគឺថាអញ្ចឹងអាហ្នឹងយើងមានទៀតណាលីអនខាំបូឌីរបស់ដែលអាចទិញបានសុទ្ធតែជារបស់ថោកស្អីក៏ដោយពីព្រោះណែឡានទោះជាមានអាតម្លៃអាតម្លៃឡានហ្នឹងណាតម្លៃ1,000,000ដុល្លារក៏ដោយប៉ុន្តែបើសិនជាឡានហ្នឹងជិះទៅគ្រោះថ្នាក់ចរាចរណ៍ដាច់មួយចម្រៀងទៅវាទៅថោកវាមានសម្រាប់អ្នកត្រូវការបើគេមិនត្រូវការសំបីតាម1ដុល្លារគេមិនទិញដែរអញ្ចឹងគឺមានទ្រឹស្ដីមួយគេថារបស់ដែលអាចទិញបានសុទ្ធទោះជាមានតម្លៃថ្លៃកប់ពពកប៉ុណ្ណាក៏ដោយសុទ្ធតែជារបស់ថោកហេតុនេះមិនថាអញ្ចឹងបើព្រោះបើវាថ្លៃគេទិញមិនបានវាថ្លៃសម្រាប់យើងមែនប៉ុន្តែគេនៅទិញបានបើគេនៅទិញបានអានឹងវាថោកអញ្ចឹងមកគេថារបស់ទោះជាថ្លៃប៉ុណ្ណាក៏ដោយណ៎នេះឲ្យតែនៅទិញបានលក់បានអានឹងគឺហៅថាវានៅតែថោកដដែលអ្វីគេហៅថាណែមានតម្លៃមិនអាចកាត់ថ្លៃបាន
នេះភក្តីមួយទៀតណាមនិតទេពនិង Lion Cambodia អ្វីដែលមានតម្លៃមិនអាចកាត់ថ្លៃបានគឺគុណធម៌និងឧត្តមគតិហាសាគូខ្ញុំនិយាយខ្ញុំការពិតខ្ញុំដូចដែល Lion Cambodia គាត់មានប្រសាសន៍ចឹងគឺត្រឹមត្រូវហើយខ្ញុំមិនអាចណាទិញដូរមិនអាចវាស់វែងដោយតម្លៃបានទេពីព្រោះគុណធម៌មានតម្លៃមិនអាចកាត់ថ្លៃបានមិនអាចកាត់ថ្លៃបានទេគ្មានតម្លៃណាដែលមិនអាចទិញវាបានទេតម្លៃគុណធម៌និងការលះបង់នេះអញ្ចឹងហើយបានជាខ្ញុំខែនេះយើងរៀនបានទ្រឹស្ដីមួយហើយស្ដាប់សូរនារាវាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតគួរក្បាលនេះបាទឆៃឆេងហុងទស្សនៈចឹងចឹងមានគេហៅថាគ្រូដែរបាទវាអត់បានលុយណាក្មេងពៀលអាយុ27ឆ្នាំលួចស្នែឆ្កែឆ្កួតត្រូវសុភ័ណ្ឌឈុន29 KTV ទៅច្រៀងទៅនាំនេះទៅច្រៀងទៅបាទលោកគ្រូសួរបែបថាគេបិទអា KTV ទៀតយើងច្រៀងនៅក្នុងផ្ទះលោកគ្រូសួរមួយបើ CPP អូកុំនិយាយបើ CPP ឈ្នះ CPP ដែរចាញ់មិនណាទៅសួរថាតិចច្រឡំសួរថាបើកែមលៃស្លាប់បើសួរថាលោកគ្រូបើ CPP ឈ្នះណែតើឈ្នះការរបស់ឆ្នោតតើយើងគិតមិនអានឹងខ្ញុំដាក់សំណួរសួរវិញបើសិនជាកែមលៃស្លាប់ណែនេះតើយើងបានដំណើរមកវិភាគនៅវិសុអាស៊ីសេរីណាឆ្លោយឲ្យខ្លីចេះបងយើងនៅតែមានសង្ឃឹមជានិច្ចស្មារតីប្រយុទ្ធសង្ឃឹមជានិច្ចបាទអាយ៉ងអាមេរិកអត់យល់ទេបាទអាយ៉ងអាមេរិកហ៎ទេបើអាយ៉ងអាមេរិកល្អហើយណែតែសំខាន់ខ្លាចតែអាមេរិកវាអត់យកធ្វើអាយ៉ងទៀតណាបើអាយ៉ងអាមេរិកដូចនៅនៅប្រទេសជឿនលឿនមួយចំនួនហ្នឹងហ៊ុនសែនមានកឡូណាទៅក្អកជាមួយអាមេរិកបើសិនជាអាចដាក់ពាក្យធ្វើអាយ៉ងអាមេរិកបានល្អបាទហេតុអីមិនថាចឹងណែអាមេរិកឥឡូវនេះឧទាហរណ៍ទេខ្ញុំឧទាហរណ៍ទេណាដូចនៅក្នុងប្រទេសកម្ពុជាណាបើវាចង់វាយវាអត់បាញ់ប៉ះប្រជាជនទេវាវាយ GPS អត់ស្គាល់ GPS ហ្នឹងយោធារៀន GPS អា Google វាចុចឧទាហរណ៍ថាវាចង់វាយលោតឆាណាវាចង់វាយតូបលោតឆាមួយណាវាវាយតូបលោតឆាហ្នឹងក្របវាធ្លាក់តូបលោតឆាវាប្រាប់មុនអើចេញអស់ក្របធ្លាក់តូបលោតឆាហើយធ្លាក់តូបលោតឆាហ្នឹងហើយបើសិនជាវាអត់ប្រាប់មុននេះវាវាយកណ្ដាលយប់អ្នកពងដេកឧទាហរណ៍ថាខ្ញុំនាយករដ្ឋមន្ត្រីអាមេរិកចង់ដាក់ណាវាចុចតែ GPS អាស័យដ្ឋានមកក្របធ្លាក់ពុចចំប្រគុនអាចហ្នឹងណាវាដឹងថាយើងខ្ញុំដឹងថាខ្ញុំនាយករដ្ឋមន្ត្រីហ្នឹងទៅជួអាចទៅទៀតវាទៅលាក់ឲ្យចំប្រគុនអាចហ្នឹងហើយអត់បាច់ទេពឹងនៅហ្នឹងខ្ញុំថាហេបើអាមេរិកបើខ្ញុំជាអាយ៉ងអាមេរិកបើគណៈបកសង្គ្រោះជាតិជាអាយ៉ងអាមេរិកល្អមកយកចាំបាច់រត់ចោលស្រុកណាអាមេរិកមិនដែលរត់ចោលស្រុកទេអាមេរិកមានតែចូលទៅវាយស្រុកគេចេះតែថាបាទបើសិនជាអាយ៉ងអាមេរិកមែនល្អមែនទែនខ្ញុំខ្លាចតែអាមេរិកអត់ទទួលយកតើប៉ុន្តែខ្ញុំសង្ឃឹមថាបើសិនជាអាមេរិកទទួលយកគឺជាការប្រសើរហើយបាទយើងអត់ចាំបាច់ដេកផ្ទះទេយើងទៅគោះផ្ទះហ្មងបាទអាយ៉ងអាមេរិកមែនទេណាយើងទៅដេកផ្ទះទៅយើងទៅគោះផ្ទះហ្មងគោះផ្ទះខំវាសនាសែងសែងតលាក់បឹងតលេសាបឲ្យទៅនៅជាមួយអាមេអាថោកនឹងទៅមិនចឹងវណ្ណមីចបាទវណ្ណេនមីច sleep petro miss paraden going to vote ត្រូវឲ្យបងព្រៀមសួរស្ដីបាទជំរាបសួរទើបចូលមើលឆាតសុកនីជំរាបសួរអាបងនិយាយត្រូវ GPS អូអង្គុយចុចនៅតែណែនៅតែប៉ង់តកូនហ្នឹងផែនដីនេះណែអាមេរិកវាគ្រប់គ្រងផែនដីហ្នឹង GPS វាចុចតាណានៅតែហ្នឹងថាវាអត់ខុសទេវាដឹងយើងទៅជួអាចទៀតនោះជួការវាដឹងដេអន្តេណាធ្លាប់ទៅសម្ភារទូតអាមេរិកស្នាមមេដៃវាចាប់អាស្នាមមេដៃបានណាណាវាដឹងដេអន្តេហ្នឹងវាដឹងថាម៉ោង 2:10 ដឹងថាងើបទៅឈឺនោមអាងើបទៅឈឺនោមនៅណាអឺស៊ីតៃឈួននិងញូខ្មែរប៉ោះបាទវាទៅលាក់អាកន្លែងនេះហ្នឹងងាប់តែយើងហ្នឹងហើយក្របវាមានទេអត់យល់មែនខ្ញុំថាចេះតែថាមានមាត់និយាយថាមិនក៏បានដែរបាទមនុស្សណាសំខាន់ការយល់ដឹងគឺជាពន្លឺភ្លឺស្វាងឲ្យតែយើងមានពន្លឺភ្លឺស្វាងដូច្នេះការថ្លែងរបស់យើងនឹងគឺប្រកបដោយគតិបណ្ឌិតការថ្លែងរបស់យើងគឺប្រកបដោយភ័ស្តុតាងការថ្លែងរបស់យើងគឺប្រកបដោយហេតុផលភ័ស្តុតាងនៅក្នុងការនិយាយគឺជាហេតុផលគ្រប់គ្រងបាទដូចសិនជាយើងចេះតថាហ្នឹងគឺមិនអីទេព្រោះមនុស្សយើងក៏ប្រពឹងថាគេទាំងអស់ដូចគ្នាបាទយើងក៏ប្រពឹងថាមនុស្សទាំងអស់ដូចគ្នាណាប្រិយមិត្តអ្នកដែលរំពឹងថាមនុស្សទាំងអស់ដូចគ្នាគឺធ្វើឲ្យប្រស័យប្រសាទខ្លួនឯងទៅវិញទេមានន័យថាយើងយល់អញ្ចឹងយើងយល់ថាអានឹងស្រួលមិនប្រកាសថាអ្នកដតីនឹងយល់អញ្ចឹង
អ្នកដតីនឹងវាគិតថាអានឹងស្រួលដូចគ្នាទេដូចតែខ្ញុំថាសុំ3តែ2បូកនឹង2 4បាទជឿប្រិយមិត្តធ្វើពិសោធន៍មើលយើងថា2បូក2 4ប៉ុន្តែបើសិនជាយើងយកលំហាត់នឹងទៅឲ្យមនុស្ស100នាក់ធ្វើណាចាប់តាំងពីអាយុ5ឆ្នាំរហូតដល់អាយុ80ឆ្នាំច្បាស់ជាមានចម្លើយខុសគ្នាមិនមែនមានន័យថាអ្នកទាំងអស់សិតអាចឆ្លើយថា4បានទេដូចក្មេងម្នាក់អានឹងឧទាហរណ៍ល្អហ្មងយើងថាម៉ែម៉ូសម្រាប់2ម៉ូដាក់ស្រអែមែនទេឈឹមនុតហើយនឹងបញ្ញាកូនខ្មែរមែនមែនមានន័យថាអ្នកទាំងអស់គ្នាសតើអាចសេបាននេះណាគេសួរម៉ែសេម៉េចអូនម៉ែខ្ញុំសរសេរអក្សរតដាក់ស្រៈអាដាក់ស្រៈអែខ្ញុំអានថាម៉ែហើយចុះដើមស្វាយខ្ញុំសរសេរអក្សរតដាក់ស្រៈអើមដើមខ្ញុំអានថាដើមស្វាយហើយចុះពុកខ្ញុំសរសេរអក្សរតដាក់ស្រៈអុកខ្ញុំអានថាពុកប្រិយមិត្តខ្ញុំនិយាយអញ្ចឹងស្រួលដែលបានមើលវីដេអូហ្នឹងឯងម៉ាឡៃនិងខ្មែរខ្ញុំអាមេរិកល្អជាងយួនវិញអាមេរិកវាយកដីឯងយើងយួនស៊ីដាច់កោះត្រល់កម្ពុជាក្រោមបាត់ណាមិនអញ្ចឹងលួចស្នៃលួចទុកដែលមើលវីដេអូហ្នឹងទេដែលមើលលួចស្នៃលួចទុកបើសិនជាមើលអ្នកលេង Facebook មែនគឺអាចដឹងអាមើលវីដេអូហ្នឹងបើអត់មើលទេប្រិយមិត្តណាផុសម្ដងមើលវីដេអូក្មេងម្នាក់ហ្នឹងម៉ែថាម៉េចម៉ែខ្ញុំសរសេរអក្សរតដាក់ស្រអែខ្ញុំអានថាម៉ែចុះខ្ញុំសរសេរអក្សរតដាក់ស្រអំខ្ញុំអានថាខ្ញុំហើយចុះដើមស្វាយខ្ញុំសរសេរខ្ញុំត្រសេរមិនមែនសរសេរខ្ញុំត្រសេរអក្សរតដាក់ស្រអើមខ្ញុំអានថាដើមស្វាយមិនចឹងគង់ខេងបាទគង់ខេងដែលឃើញវីដេអូហ្នឹងទេណូគេមើលគ្រប់គ្នាណាសៅសៅអីមែនទេសាតគូឆេងបាឈួសុនហេងបូលម៉ាឡាឌីសិតតអ្នកធ្លាប់មើលដូចគ្នា late watching professor អាចមើលម្ដងទៀតសុកចន្ទ្រះអើសុកចន្ទ្រះណែយាយគេសរសេរថាម៉េចមិនវាងជាងឡុងបាបានមើលបើបានមើលហើយគឺយល់ហើយមានន័យថាមិនមែនមានន័យថាអ្នកទាំងអស់គ្នាសុទ្ធតែអញ្ចឹងទេបាទដូចជាលួចស្នាយលួចទុកអីហ្នឹងគឺគាត់អាចប្រភេទហ្នឹងហើយបាទគាត់អាចមើលលួចស្នាយលួចទុកខ្ញុំសួរមើលយាយសេថាម៉េចសេត្រូវសិនមកបាទម៉ាឡៃដោយសារមិនទៅបោះឆ្នោតបានមិនខ្វល់លេខរៀងលើចង់ដឹងបាក់គេក្នុងកុំខ្វល់កុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតបាទធ្លាប់មើលខេមរៈបុត្រឯនោះជាងទីមបាទប្រិយមិត្តមានសំណួរតទៀតប្រិយវែងហេតុអ្វីហេតុបងហេតុបងណាអាមេរិកមិនជួយសំរងស៊ីលេខ7ទៅណាបាត់ហើយចំណុចហ្នឹងហើយដែលយើងថាប្រទេសកម្ពុជាអត់មានណាជាអាយ៉ងណាទេគណៈបកសង្គ្រោះជាតិនោះបាទហើយអ្វីដែលយើងត្រូវជួយនោះគឺជួយខ្លួនឯងមុនហើយអ្វីដែលយើងជួយខ្លួនឯងងាយស្រួលហ្នឹងគឺมันអាចមនុស្សម្នាក់ធ្វើបានទេគឺត្រូវប្រជាជនមួយនគរធ្វើទៅបានបានពីព្រោះចលនាប្រជាធិបតេយ្យចលនានយោបាយគឺវាជាចលនាមហាជនវាមិនមែនបើសិនជារឿងណាដែលខ្ញុំអាចធ្វើម្នាក់ឯងបានខ្ញុំមិនបាច់ទៅពឹងបងប្អូនទេមែនទេសុភាកំពុងឆ្នាំងនិងវាងឈៀងឡុងបាទមិនបាច់ចាំនេះទេខ្ញុំធ្វើម្នាក់ឯងបាត់ទៅហើយប៉ុន្តែណាអេលិចសាន់ដឺម៉ាអាឡាម៉ានិងសេងសាម៉ែលទុយដោយសារតែយើងមិនអាចធ្វើខ្លួនតែម្នាក់ឯងបានយើងត្រូវការមនុស្សជាច្រើនដើម្បីចូលរួមជាចលនាដូច្នេះការដេកផ្ទះគឺជាអ្វីដែលយើងត្រូវជួយខ្លួនឯងទី1ដើម្បីឲ្យការបោះឆ្នោតនោះឃើញកាន់តែច្បាស់ថាបៃលុកបៃឡលកហោនគ្មានការគ្មានអ្នកទៅចូលមើលហើយសហគមន៍អន្តរជាតិគេនឹងជួយតាមក្រោយគេថាបើចង់ឲ្យព្រះជួយត្រូវជួយខ្លួនឯងជាមុនសិនបើចង់ឲ្យទេវតាជួយត្រូវជួយខ្លួនឯងជាមុនសិនបាទអរុនរងគូបោះឆ្នោតហើយកាត់សក់អត់លោកគ្រូលោកប្រធានកម្មសិក្ខាដោះលែងបាទអឺអាលិតមិនគួរនិយាយអញ្ចឹងបាទទេនោះដូចភ្លើងពេញខ្លួនណាលួចស្នាយលួចទុកបាទមនុស្សមានទុកគឺនិយាយតែប្រទេសតែប្រដាសីហាសេនាដៃដែកអូច្រើនណាស់បាទស្មើបល័យច្រើនពេកនិយាយចំចំមកសារវុធហុលបើប្រជាជនទៅបោះតែសាមកុំបើកុំប៉ុន្តែគុំទៅបោះឆ្នោតអ្វីដែលយើងឆ្ងល់មិនអាចធ្វើបានទាំងអស់សារវុធឆ្ងល់ត្រូវហើយ
ប៉ុន្តែត្រូវដាក់សំណួរសួរវិញថាតើអានឹងយើងអាចធ្វើបានទេយើងធ្វើបានទេចុះអ្វីដែលយើងអាចធ្វើបានដេកផ្ទះចិនដាលីមបាទលោកគ្រូងប់ពេកហើយងប់រឿងអីបាទងប់រឿងអីនិយាយច្បាស់មកអឺគីមហុងធួនត្រឹមត្រូវអឺ7 eater អឺប្រជាជនបាទហើយហើយខ្មែរខ្មែរខ្ញុំចង់ខ្លាយជាអាយ៉ងអាមេរិកឲ្យតែអាមេរិកទទួលអឺសាយលីដាបាទអឺមនុស្សទេពពាកស្លោកល្អស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលនេះខួរខឹមវិសនាថាម៉េចថតជាប់ចឹងទាំងអស់បាទជាងឡានបែកកង់ហេតុអ្វីប្រទេសលាវប្តឹងខ្មែរភេរចិត្តរបស់ឆ្នោតអានឹងយើងរឿងហ្នឹងស្អីរឿងយើងមិនអាចធ្វើបានទេទោះជាឆ្លោយបានក៏មិនអាចធ្វើបានដែរអ្វីដែលយើងអាចធ្វើបានគឺដេកផ្ទះវ៉ែនអឺខ្ញុំបងបងភុកតាំងបាទអត់ទាន់ដឹងកំណត់ច្បាស់លាស់ទេបាទមិនដឹងជាពេលណាទេនឹងទៅសារ៉ុនប្រេចដេកផ្ទះល្អសូនតារានិយាយត្រូវដេកផ្ទះជាងឡុងបាទសុភីកំពុងឆ្នាំងម៉ោងប៉ុន្មាននៅទីនោះនៅទីនេះគឺម៉ោងណែ5ចិត្តកន្លះហើយបាទល្ងាចជាងទីមនីបានល្អប្រិយមិត្តឈប់អឺមានអ្នកទស្សនាប្រមាណអ្នកប្រិយមិត្តបើសិនជាអ្នកទស្សនាណែក្រៅមួយចុចអានឹងគឺយើងនេះបាទយើងបញ្ចប់ប៉ុន្តែបើសិនជានៅទីយើងបន្ត10នាទីទៀតបងប្រជិការបាទខឹមវិសនាស្ដាប់ខឹមវិសនាមើលប៉ាហ៊ីបាទមើលប៉ាហ៊ីអេប្រើពាក្យត្រូវហ្មងអញ្ចឹងបានថាមនុស្សឆ្លាតគឺប្រើពាក្យត្រូវហ្មងប្រិយមិត្តប៉ាហ៊ីស្អីគេទេប៉ាហ៊ីលក់ថ្នាំគោលបំណងរបស់ប៉ាហ៊ីគឺលុយវាមានស្វាលូតមែនទេវាមានមនុស្សកាត់ក្បាលវាមានមនុស្សស្រែកជែកយកជែកយកលូតរំកឆេងខឹមវាសនាដូចគ្នាវាប្រើពាក្យត្រូវហ្មងបាទប្រជាការមួយម៉ាត់ហ្នឹងគឺចំបុចហ្មងប៉ាហ៊ីហើយគោលដៅរបស់ប៉ាហ៊ីណាធីណាកាហ្នឹងពុចពុចប៉ិនគឺលុយដល់ចុងបញ្ចប់មិនអីលក់ថ្នាំលក់ថ្នាំដាក់លុយហើយប៉ាហ៊ីខ្លះអត់លក់ថ្នាំទេលេងឲ្យយើងមើលឲ្យដើរលុយសុំទានដូចជាប៉ាហ៊ីនៅចិនដូចជាប៉ាហ៊ីគេលេងប្រគំតន្ត្រីនៅបារាំងនោះអីអ្នកខ្លះសុំទាននោះគេជ្រឿងគេរំគេចាក់ក្បាច់ចាក់អីហើយដល់ចុងបញ្ចប់យកមួកដាក់ដើរយកមួកអញ្ចឹងដាក់ដើរអល់ត្រូវមែនអេប្រយាយការនិយាយមួយម៉ាត់ហ្នឹងគឺដូចហ្មងបាទប៉ាហ៊ីមែនខឹមវាសនាឥឡូវយើងមើលខឹមវាសនានិយាយចុងបញ្ចប់មកទេពុបបញ្ហាអំណាចមើលផ្ដុំពុបបញ្ហាអំណាចមើលផ្ដុំពុបបញ្ហាអំណាចមើលផ្ដុំចូលលុយចុងបញ្ចប់ចូលលុយមិនអញ្ចឹងមនុស្សសន្តិភាពត្រូវបាទចុងបញ្ចប់ចូលលុយអាហ្នឹងណាហើយលុយបានទៅណាបានទៅកៅគៀដេកគោះកៅនៅក្នុងសន្តាគារធ្លាក់លុយតម្លាក់តាមហឹបដែកទេមិននេះមនុស្សសន្តិភាពគ្រប់ត្រទាំងស្រុងមិនទៅបោះឆ្នោតគ្រប់ត្រណាលុយតម្លាក់ចូលហឹបដែកទេប៉ុន្តែវាមានតយោវាណាតម្លាក់ទុកមកវាហូរចូលកប៉ៅខឹមវាសនាហើយវាធ្លាក់អាលុយនេះវាប្រែកលាចេញជាឡានហើយទៅថាទៅតែងរឿងថាចែកគីទៅញឲ្យណែលុយវាធ្លាក់ទៅទៅជាផ្ទះលុយវាធ្លាក់ទៅវាទៅជាចំការមរិចលុយវាធ្លាក់ទៅវាទៅជាធនាគារម៉ែណែអានឹងអាធំមកមួយចំនួនធំផ្នែកខឹមវាសនាដល់ផ្នែកកូនចៅចិត្តស្និទ្ធតូចតាចលុយវាធ្លាក់ទៅវាទៅចូលសន្តាគារលុយវាធ្លាក់ទៅវាធ្លាក់ចូលទៅជាដបស្រាគោះកៅក្នុងបន្ទប់ម៉ែណែឯចំណែកអ្នកលះបងគឺអ្នកដែលទៅមើលប៉ាហ៊ីដោយប្រតិការនិយាយហ្នឹងគឺត្រូវហើយបាទលុយហ្នឹងគឺទៅលាក់ទៅទៅមើលប៉ាហ៊ីហើយដល់ចុងក្រោយអ្នកប៉ាហ៊ីលេងហត់វាទៅស៊ីផឹកហើយណាចឹងមិនថាចាញ់បោកខឹមវាសនានេះចាញ់បោកឲ្យធ្ងន់តែម្ដងប្រិយមិត្តឥឡូវប្រិយមិត្តមានមិញមានអ្នកដែលសួរផុតរំលងឲ្យខ្ញុំមិនបានអានគាត់ថាលោកគ្រូហេតុអីបាននិយាយពីខឹមវាសនាខ្ញុំមាននិយាយណាប្រធានបទនេះខ្ញុំមាននិយាយពីខឹមវាសនាទេប៉ុន្តែដូចដែលខ្ញុំថាហើយនៃរបៀបរៈមាន3សំខាន់សំខាន់ទី1គឺការណែនាំប្រធានបទនិងលើកពីជជែកកំសាន្តជាមួយប្រិយមិត្តទី2គឺនិយាយអំពីណែនៅបកស្រាយប្រធានបទនិងពិភាក្សាលើប្រធានបទឯចំណែកទី3គឺសំណួរចម្លើយនឹងផ្សេងផ្សេងដល់បងប្អូនគាត់សួររឿងខឹមវាសនាហើយឲ្យខ្ញុំទៅនិយាយរឿងជនឲ្យខ្ញុំទៅនិយាយរឿងមន់មិនកើតអាហ្នឹងគេហៅថាផ្សេងផ្សេងខ្ញុំស្មោះត្រង់បើបងប្អូនសួរអីខ្ញុំឆ្លើយនឹងអាហ្នឹងចំណុចទី1មានន័យថាខ្ញុំឆ្លើយទៅតាមប្រធានបទបានយ៉ាងសុខសុផាតបាទខ្មែរដើម្បីខ្មែរប៉ុន្តែមួយទៀតបងប្អូនមើលមួយផ្លែតឡាំឡាំនឹងជីវ៉ាផលស្រែអំបិលនិងផានីឡាវស៊ូលៀនបាទនងគីមេងមើលមួយផ្លែតថាខ្ញុំនិយាយ
ឈ្មោះខឹមវិសនាតាមពិតខ្ញុំមិនមែននិយាយឈ្មោះខឹមវិសនាទេគឺខ្ញុំនិយាយឈ្មោះគណបកប្រជាជនកម្ពុជាហេតុអីបានថាអញ្ចឹងដោយតែខ្ញុំនិយាយមិញអញ្ចឹងគណបកទាំងអស់ហ្នឹងជាក្រុមតែមួយទេតុលាលេងខ្ញុំនិយាយអំពីខឹមវិសនាបានទេបាទថ្ងៃច័ន្ទហើយប្រិយមិត្តអងងាករោមមកនេះតិចបាទខ្ញុំនិយាយពីខឹមវិសនាបានទេក៏និយាយពីគណបកប្រជាជនខ្ញុំនិយាយអំពីមូលដ្ឋានក៏និយាយពីគណបកប្រជាជនខ្ញុំនិយាយពីហ៊ុនសែនពេជ្រក៏និយាយពីគណបកប្រជាជនព្រោះអាហ្នឹងសាខាដូចដែលខ្ញុំថាមុនអញ្ចឹងសកលវិទ្យាល័យវាទោះបីជាមាន24ខេត្តក្រុងសាខាក៏ដោយឲ្យតែស្ថិតនៅក្នុងថៅកែតែមួយអាហ្នឹងវាតែមួយហ្នឹងណាបងប្អូនច្រឡំតែខ្ញុំនិយាយរឿងខឹមវិសនាតែខ្ញុំនិយាយរឿងគណបកប្រជាជនតែទាំងអស់ហ្នឹងជាក្រុមតែមួយជាអ្នកហែខ្មោចទៅដុតឈូកមាសហែខ្មោចមកវិញបាទសូមលើកដាក់ម្លប់តិចបាទលើកអានេះដាក់ម្លប់តិចសូមទោសបាទវាចាំងភ្នែកប្រិយមិត្តសេនធីរ៉ាមានអ្នកថ្លង់លោកគ្រូអត់ចូលដេកអេបាទថ្ងៃឃោសនារបស់ឆ្នោតយើងលើកស្លាកថាខ្ញុំមិនទៅបោះឆ្នោតព្រោះគ្មានល្អផន FC បាទធ្វើចោះចលនានឹងឆាតសុកនេះហេតុអ្វីបានជាជប៉ុនមិនលែងដៃពីកម្ពុជាយើងកំពុងតែសំណួរនេះយើងមិនអាចឆ្លើយជំនួសជប៉ុនបានទេដោយសារតែយើងមិនអាចឆ្លើយបានទើបយើងនឹងធ្វើបាតកម្មលោកស្រីមូសុកហួរអនុប្រធានគណៈបកសង្គ្រោះជាតិនឹងណែបងប្អូននៅប្រទេសជប៉ុននឹងរៀបចំបាទដូចជាវណ្ណាហៃនឹងរៀបចំធ្វើបាតកម្មនៅប្រទេសជប៉ុនហើយនៅប្រទេសអាមេរិកនៅមុខស្ថានទូតជប៉ុនក៏នឹងមានការរៀបចំធ្វើបាតកម្មដែរសំណួរនេះគឺអ្វីដែលខ្ញុំអាចឆ្លើយបានគឺយើងត្រូវដកដាវប្រយុទ្ធហើយបន្តស្រែកទាមទារបាតកម្មជាមធ្យោបាយមួយដើម្បីបង្ហាញជាសម្លេងប៉ុន្តែមិនមែនមានន័យថាយើងធ្វើបាតកម្មដើម្បីបញ្ចប់នោះទេគឺយើងត្រូវតែធ្វើសកម្មភាពដទៃទៀតផ្នែកការទូតផ្នែកបច្ចេកទេសផ្នែកសេដ្ឋកិច្ចផ្នែកនយោបាយហើយបាតកម្មអានឹងដូចថាជាសម្លេងមួយគ្រប់គ្រងអមដើម្បីជាសម្រេចដើម្បីឲ្យគេលើតែប៉ុណ្ណោះដោយសារតែយើងមិនអាចឆ្លើយទៅនឹងសំណួរនឹងបានហើយទើបយើងទាមទារឲ្យជប៉ុនដកខ្លួនចេញពីការបោះឆ្នោតខ្លាយៗល្ខោនហើយខ្ញុំជឿជាក់ 100% ថារដ្ឋាភិបាលមិនត្រូវការជប៉ុនទេបាទអត់ត្រូវការការគ្រប់គ្រងពីជប៉ុនទេណាអ្វីដែលរដ្ឋាភិបាលធ្វើបច្ចុប្បន្ននេះគឺគ្រាន់តែថាបោកប្រជាជនបោកពិភពលោកថាយ៉ាងហោចក៏មានជប៉ុននៅជាមួយដែរប៉ុន្តែបើជប៉ុនដកខ្លួនក៏រដ្ឋាភិបាលអាចរៀបចំការបោះឆ្នោតបានដែរពីព្រោះការបើហ៊ុនសែនខ្លាចទេណាបើហ៊ុនសែនខ្លាចជប៉ុនក៏មិនធ្វើរដ្ឋាភិបាលហ្នឹងទេដោយសារតែគាត់មិនខ្លាចជប៉ុនហើយជប៉ុនទេដែលត្រូវបានហ៊ុនសែនប្រើជាខែលជន់ដើម្បីទៅបោកប្រជាជនថាមានគេនោះដូច្នេះហើយបានជាយើងចង់ផ្ញើសារនេះទៅជប៉ុនថាកុំធ្វើជាឧបករណ៍របស់ហ៊ុនសែនហើយសូមដកខ្លួនចេញពីការបោះឆ្នោតដោយមិនសេរីដោយមិនត្រឹមត្រូវដែលជាការបោះឆ្នោតខ្លែងខ្លាយមែនទេខ្មែរដើម្បីខ្មែរអានេះគឺជាហេតុផលណាបាទដែលយើងត្រូវធ្វើបាតកម្មនឹងដោយសារតែយើងមិនអាចឆ្លើយទៅនឹងសំណួរនឹងបានដែលយើងមិនអាចឆ្លើយទៅនឹងសំណួរនឹងបានគឺយើងត្រូវទៀមទាវិញបាទបើមិនយើងអាចឆ្លើយសំណួរនឹងបានយើងអត់ទៀមទាទេបាទអ្វីដែលយើងមិនអាចមានការឆ្លើយតបទើបយើងទៀមទាហើយយើងកុំខ្វល់ណាកុំខ្វល់កុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតបើទោះជាអត់មានជប៉ុនក៏ហ៊ុនសែនរៀបចំការបោះឆ្នោតដែរហើយដោយតែខ្ញុំលើកឡើងខាងដើមអញ្ចឹងការបោះឆ្នោតហ្នឹងគេចេះតែរៀបទៅតាមពិតគេអង្គុយបែងចែកកៅអីណាបានប៉ុន្មានណាបានប៉ុន្មានរួចហើយវាអត់មានអីចាំបាច់ទេបើនេះចុះគេសួរថាឯងលោកគ្រូមិនធ្វើអញ្ចឹងអ្វីក៏ហ៊ុនសែនអាចធ្វើបានដែររឿងអីរឿងប្លន់កៅអីគេក៏ធ្វើបានដែរមានសាហាវជើងនឹងទៀតប្រិយមិត្តមានអីសាហាវជើងចាប់មេបាក់ដាក់គុកឲ្យទៅប្លន់កៅអីគេរាប់ពាន់កៅអីមិនមែនកៅអីទេណារាប់ពាន់កៅអីហើយតំណាងឲ្យប្រជាជន3លានអ្នកជាងសួរតើណាអាចទៅធ្វើចឹងបានទេមានតែរបបប៉ុលពតទេដែលអាចទៅសម្លាប់មនុស្សបានហើយនៅលើផែនដីនេះបន្ទាប់ពីប៉ុលពតមកមានតែហ៊ុនសែនទេដែលអាចទៅសម្លាប់ទឹកចិត្តរបស់មនុស្សបានក្រៅពីនឹងគេមិនដែលទៅហ៊ានធ្វើទេបាទគេទៅធ្វើវាអត់កើតវាខ្មាស់គេអាខ្មាស់គេណាមនុស្សវាអត់សល់ការអៀនខ្មាស់វាបាត់បង់អាសក្តីអៀនខ្មាស់ហ្នឹងខ្មាស់គេត្រង់ណាគេមិនទាន់គ្រប់គ្រងខ្លួនឯងផងអីអត់ចេះខ្មាស់គេរីអីតែប្រកួតម្នាក់ឯងហ្នឹងអូយបុកខ្លះគេយកលីអូក្របមុខចេញតែវ៉ែនតាទេបាទខ្មែរដើម្បីខ្មែរលោកគ្រូមានប្រសាសន៍ត្រឹមត្រូវនិងមានហេតុផលច្បាស់លាស់ណងខឹមមិនទៅបោះឆ្នោតល្អ
បាទឈូកមាសមានរឿងខ្លះចេះមិនដល់ឆ្ងល់មិនកើតបាទដល់យើងឆ្ងល់មិនបានគឺយើងដេកផ្ទះបាទទូចចាន់រីតា Thank you teacher បាទទូចចាន់រីតាខ្មែរក្រោមស៊ីដនីល្អបាទខ្មែរក្រោមស៊ីដនីនិយាយយូរទៅវល់វល់អូខេបាទអានឹងក៏ម្យ៉ាងដែរវល់វល់ដែរខ្មែរក្រោមស៊ីដនីអឹមសុខឋានៈអ្នកផ្ទះខ្ញុំល្អបាទជំនុតមែនហើយច័ន្ទរនុតកុំជេរក្សាភាពថ្លៃថ្នូរបាទយើងហាមឆ្កែមិនឲ្យព្រុះមិនបានទេអានឹងគឺយើងមានថាធ្វើម៉េចឲ្យព្រុះទៅយើងកុំទៅមាត់បាទអឹមតែយើងដើរឲ្យឆ្ងាយទៅដាច់ពីកន្ទុយភ្នែកដាច់ពីក្លិនវាទៅជប់ព្រុះហើយមិនអញ្ចឹងហើយយើងបិទការផ្សាយផ្ទាល់ឆ្កែជប់ព្រុះហើយខ្ញុំធ្វើតាមគ្រូជាងទីមល្អបាទនៅគណៈបកប្រជាជនមិនមែនជំនួសដើម្បីទេគឺអភិវឌ្ឍចង់បានអត់មានទៅឆ្ងល់លីច្រើននៃដេកផ្ទះអាផេះជប៉ុនមិនអោនក្បាលវីពៅអាផេះជប៉ុនមិនអោនក្បាលពួកចូលប្រទេសប្រអប់យល់ប្រទេសគេទេបាទសរសេរអត់យល់បើសរសេរយល់ចូលគណៈបកសង្គ្រោះជាតិណោះដោយសារតែគ្នាអសមត្ថភាពហ្នឹងឯងបានជានៅខាងគណៈបកប្រជាជនហើយបើសិនជាណារងបាទអណងណងបើសិនជាគាត់យល់គាត់អាចមើលឃើញដឹងថាគណៈបកប្រជាជនសាហាវព្រៃផ្សៃនៅលួចប្លន់កៅអីគេបាទកាប់បំផ្លាញព្រៃឈើបាទមានទំនាស់ដីធ្លីតឡាកាអយុធធរបើស្ទើរវាទាល់តែមនុស្សយើងវាត្រឡប់ទៅវិញទៀតយើងកំងសៅកន្លែងហ្នឹងយើងត្រឡប់ថាមនុស្សយើងទោះបីជាម៉ែងាយស្រួលសរសេរក៏មានមនុស្សថាម៉ែខ្ញុំសរសេរអសតដាក់ស្រអែខ្ញុំអានថាម៉ែដើមស្វាយខ្ញុំសរសេរអសតដាក់ស្រអើមខ្ញុំអានថាដើមស្វាយបាទអឺងងតើការផ្លាស់ប្ដូរអាចធ្វើបានដោយមានសង្គ្រាមដូចប៉ុលពតទេទេដេកផ្ទះអត់មានសង្គ្រាមទេសុផាលើខ្មែរតើការបោះឆ្នោតខាងមុខបានត្រឹមកុំបើកុំឆ្ងល់យើងឆ្លោយយ៉ាងណាក៏យើងមិនអាចដោះស្រាយអ្វីបានដែរសុផាលោកគ្រូប្រាប់ថាយើងឆ្លោយបានត្រឹមតែមួយឆ្លោយទេប៉ុន្តែយើងធ្វើអាចបានទេចុះអ្វីដែលយើងអាចធ្វើបានដេកផ្ទះដេកផ្ទះសុផាឯងធ្វើបានទេបើថាធ្វើអត់បានទេអានេះមកប្រាប់ខ្ញុំខ្ញុំបង្រៀនឲ្យដេកអានឹងគឺវាអញ្ចឹងបាទយឹមសង្ហានៅ sleep well បាទគីមខួនបាទ20ឆ្នាំក្នុងគុកអសៅពីងអ្នកមានសមត្ថភាពរត់ចោលស្រុកមែនអពៅត្រូវបាទអ្នកមានសមត្ថភាពរត់ចោលស្រុកបានពីព្រោះបើសិនជារត់អ្នកមានអ្នកដែលរត់ទៅខេត្តផ្សេងផ្សេងយ៉ាងនឹងអត់សមត្ថភាពទេមកស្រុកបារាំងមកស្រុកអាមេរិកមកកាណាដានេះសិនជាសមត្ថភាពណាសំបីតែគឹមវាសនាមូលហេតុបានជាលួចការប្រពន្ធនៅកាណាដាទេដោយសារតែអត់មានសមត្ថភាពអាចដើរដូចសូនារ៉ាបានមកអាមេរិកមកបារាំងឲ្យបានទៅអូស្ត្រាលីឲ្យបានបានជាទៅលួចការប្រពន្ធនៅកាណាដាដើម្បីបានសញ្ជាតិស្រួលដើរឥឡូវយើងសួរបងប្អូនអ្នកខ្លះគាត់ជាច្នៃណាពីរត់ចោលស្រុកហ្នឹងប្រិយមិត្តកុំច្រឡំតែគាត់ខឹងយើងណាមិនគាត់ខឹងយើងយើងរត់ចោលស្រុកហើយហើយយើងទៅចូលស្រុកវិញគាត់អអទេណាមនុស្សនិយាយថាមិនមានថាហាអញស្អប់ណារត់ចោលស្រុកតិចកុំច្រឡំថាគាត់ស្រឡាញ់អ្នកនៅក្នុងស្រុកអត់ទេបើគាត់ស្រឡាញ់អ្នកនៅក្នុងស្រុកហេតុអីបានជាមិនទៅថ្វាយបង្គំលោកប្រធានកម្មសិក្សាថាខ្ញុំទៅវាថោកទាបថាខ្ញុំសំរងស៊ីអេងចាអៀងទៅថាថោកទាបរត់ចោលស្រុកហើយចុះអ្នកដែលមិនរត់ចោលស្រុកដោយលោកប្រធានកម្មសិក្សាណាបើស្រឡាញ់អ្នកនៅក្នុងស្រុកមិនគុំមិនថ្វាយអង្គមគាត់មួយអាទិត្យយ៉ាងហើយគាត់ទៅថ្វាយអង្គមម្ដងទៅសួរសុខទុក្ខយកមហូបអាហារជូនគាត់ទៅព្រោះគាត់មានរត់ចោលស្រុកឯណាតិចច្រឡំពួកនេះគឺជាមេរោគទេគេថាយើងរត់ចោលស្រុកមិនមែនមានន័យថាគេចង់ឲ្យយើងនៅក្នុងស្រុកទេគឺគេចំណែនតែប៉ុណ្ណឹងតើគេចំណែនវាអត់បានមកអញ្ចឹងបានបើមកអញ្ចឹងបានមកលឿនជាងមកលឿនមិនស្រួលលួចនេះបើសិនជាយន្តហោះអាចលួចអាចរត់ចូលតាមស្លាបបានគេអត់ដឹងណាមិនស្រួលរត់ចូលស្លាបយន្តហោះមកអាមេរិកមកបារាំងដូចខ្ញុំដែរអត់បាច់ចាំវីសានេះសមត្ថភាពណាមិនលេងសើចទេអ្នកខ្លះជួលឲ្យគេការផងហើយអ្នកខ្លះមករៀនបើអ្នកមករៀនទៀតតើមាន2ប្រភេទទី1មានលុយទី2មានចំណេះដឹងបាទអ្នកខ្លះមានចំណេះដឹងល្បងល្មមគេឲ្យកូនមករៀននៅសាលាអាហ្នឹងតើមានលុយមានសមត្ថភាពទី2គឺអ្នកនឹងអត់មានលុយទេប៉ុន្តែគេប្រឡងជាប់មួកប្រឡងជាប់អាហារូបករណ៍មានសមត្ថភាពខ្ពស់ហើយមួយប្រទេសគេមិនដែរយក30នាក់ទេយ៉ាងច្រើនបួកមកបារាំងទៅអាមេរិកគេយកមួយឆ្នាំយក5នាក់អីហ្នឹងបាទអាហ្នឹងគឺមនុស្សមានសមត្ថភាពដូចខ្ញុំជាប់អាហារូបករណ៍វគ្គខ្លីទៅសាកលវិទ្យាល័យ Chaff នៅ Massachusetts ហ្នឹងគេយកតែម្នាក់ហ្នឹងជាប់តែខ្ញុំម្នាក់ហ្នឹងខ្ញុំសំណាងទេខ្ញុំអត់មានសមត្ថភាពអីទេព្រោះខ្ញុំរត់ចោលស្រុកអឹមចិត្តល្អក្រខ្លួនបាក់នៅក្នុងស្រុកបានបា
តែបពុទេមិនមែនបប្រឆាំងឯណាសាំអពើបែកឆ្នាំពិតមែនហើយលោកគ្រូបាទដាវីតជាបើយើងមិនមើលមិនស្ដាប់កុំជេរបាទអត់អីទេហ្នឹងអឺម៉ែខ្ញុំសរសេរសោះតរអាស្រ័យខ្ញុំអានតាម៉ែបាទចិនដាកាវុធនក្នុងបរិយាកាសបច្ចុប្បន្នកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតបាទអឹមធ្លាក់ខេហើយនិយាយយូរបាទនិយាយយូរវាមានអ្នកចូលមើលថ្មីអ្នកចូលមើលចាស់អញ្ចឹងបាទទោះជាធ្លាក់យ៉ាងណាក៏ដោយពីមុននេះប្រិយមិត្តថាមាន 3.7 បាទ 3.7 វានេះហើយហើយប្រិយមិត្តខ្លះក៏គាត់ចូលសម្រានទៅប្រិយមិត្តខ្លះគាត់ចូលបន្តទៅធម្មតាការទស្សនាវាដើរថយហើយដែលវាមិនអាចដូចបាល់ទាត់ទេបាទបាល់ទាត់ដល់ហ្នឹងវាមនុស្សមើលកាន់តែជក់ទៅប៉ុន្តែការផ្សាយផ្ទាល់នេះមានប្រិយមិត្តមួយចំនួនដែលគាត់មើលជក់គឺគាត់មើលជក់នៅពេលស្ថិតនៅរបៀបវរៈទី2គឺប្រធានបတ်ប៉ុន្តែចូលទៅដល់របៀបវរៈទី3គឺវគ្គសំណួរចម្លើយហ្នឹងបញ្ហាផ្សេងផ្សេងវគ្គសំណួរចម្លើយហ្នឹងគេដឹងខ្លឹមសារហើយអញ្ចឹងអ្នកខ្លះគេចូលនៅដើម្បីស្ដាប់មើលការតតាំងជជែកសួរដេញដោលអ្នកខ្លះគេមានសំណួរបីតទៀតទៅអ្នកខ្លះក៏គេអត់មានសំណួរអីទេគេក៏សម្រាកទៅព្រោះខ្លឹមសារប្រកាសគឺនៅរបៀបរយៈទី2ណាហើយប្រិយមិត្តដូចគ្នាដែរបើសិនជាយកវីដេអូនេះទៅចាក់ផ្សាយម្ដងទៀតខ្លឹមសារប្រកាសខ្ញុំអត់ចង់ឲ្យបងប្អូនមើលទាំងស្រុងឯងប្រិយមិត្តខ្លះថាលោកគ្រូអ្នកផ្សាយវែងវែងណាខ្ញុំថាអីហើយមិនគូមិនថាគាត់ល្ងងទេគឺថាគាត់ឆោតតែឆោតមែនណាយើងប្រើពាក្យឲ្យស្រាលទៀតខ្ញុំថាឆោតតែឆោតមែនមើលវីដេអូណាគេឲ្យមើលទាំងអស់វីដេអូបងប្អូនណាខ្ញុំប្រាប់ឲ្យប្រាប់ទៀតអ្នកដែលចេះមើលគេមើលតែ10នាទីដឹងហើយដូចខ្លឹមសាររបស់ខ្ញុំនឹងថ្ងៃនេះខ្ញុំនិយាយទៅលើថាណែឆាក់លខោនកំ pl ែងអំពីការចាប់លេខនិងអត្តន័យនៃអាយ៉ងហើយវាជាមហាសំណោចមួយចំណុចទី1ចំណុចទី2ខ្ញុំនិយាយរឿងហែខ្មោចខ្មោចហែតដុតហែខ្មោចមកវិញហើយមានឧទាហរណ៍បងបងប្អូនខ្លះគេចេះស្ដាប់គឺគេស្ដាប់តែចន្លោះពីនាទីទី5ឬនាទីទី10ទៅដល់នាទីទី30ឬក៏នាទីទី10ដល់នាទីទី20ឬក៏25ដល់15នាទីចប់ប៉ុន្តែហេតុអីបានបងប្អូនគាត់ចូលចិត្តទស្សនាដោយសារគាត់ចង់ដែលគាត់ចង់ដឹងមើលការតតាំងនេះខ្លះគាត់សប្បាយគាត់សប្បាយអ្នកខ្លះអាប្រធានបទហ្នឹងគាត់អត់សូវអ្នកខ្លះគេចូលចិត្តដែលគេចូលចិត្តអារបៀបវរៈទី2មនុស្សភាគច្រើនចូលចិត្តរបៀបវរៈទី2គឺការបោះឆ្នោតតោះគឺណែការបកស្រាយប្រធានបទអាហ្នឹងគឺខ្លឹមសារដុំអ្នកខ្លះគេចូលចិត្តអាហ្នឹងផងគេចូលចិត្តអាវគ្គទី3ផងអវគ្គទី3គេចង់ដឹងមើលលោកគ្រូតតាំងជាមួយនៅពួកខួរក្បាលនេះខ្លះហៅក្បាលដែកគោលនឹងយ៉ាងម៉េចដល់ខ្លះគេចឹងប្រិយមិត្តដល់ខ្លះគេថាចាំមើលលោកគ្រូចាំមើលពួកខួរក្បាលនេះនឹងសួរជាមួយលោកគ្រូគាត់តតាំងមិនមានបំណងទេបាទអញ្ចឹងវាមិនបញ្ហាអីទេណាបាទឡាំឡាំមិនចុះចាញ់អំពើអាក្រក់អាចអត់ទេអាបាទគុកគង់គុកគង់នឹងស្គាល់ដូចតែគ្នាទេមិនយូរនឹងឆាប់កុំអោយគេកុំអោយជេរម៉ែប្រយ័ត្ននៅកម្មបែជន់ខ្លួនឯងណាបើថាពីណាបាទនិយាយមួយមួយច្បាស់ណាស់បាទគឹមខួនប្រិយមិត្តបើមានអ្នកមើលក្រោមមួយចុចតាមយើងចប់បាទតែពិតខ្ញុំចង់ឲ្យតែប្រិយមិត្តឆាប់គេងទេព្រោះតែវានៅវាច្រើនអញ្ចឹងយើងមិនដាច់ចិត្តទៅណាព្រោះមានបងប្អូនខ្លះដូចបងខាន់សវណ្ណឯងគាត់ខំស្រែកសឹងអីមានអ្នកមើល7-800ហ្នឹងជួនកាលយូរយូរបានមួយចុចម្ដងហើយគាត់និយាយម្ដង2ម៉ោងឯណោះបាទហើយដល់ពេលយើងនិយាយប្រិយមិត្តនៅជាមួយយើងច្រើនយើងទៅចាក់ចោលមិនអត់សុជីវធម៌មូលហេតុដោយសារខ្ញុំគិតអំពីសុជីវធម៌មិនចង់រត់ចោលបងប្អូនហ្នឹងហើយបងប្អូនខ្លះគាត់មិនទាន់ងុយគេងទេគាត់បើសិនជាបាត់ទៅមិនដឹងជាគាត់ណែអប់សុកហ៎បាទមិនចឹងអ៊ីនដាសែមនិងម៉ាណែតមករាបាទវិចិត្រវាសនាម៉ាណែតមករាជ័យជំនះបានដោយចុងបិចទៅអមតៈតើហ៊ុនសែនពីកលចរិតទេក្រោយការបោះឆ្នោតប្រមាញគាត់និយាយតែចេះគ្រូពេទ្យងាកកាត់ងាកកាត់អាអ្នកជំងឺខំតអកើតស្វាយប្រមាញគាត់ថាអញ្ចឹងអានោះអូលោកគ្រូពិតជាច្បល់ល្អមែនខ្ញុំស្អប់ពេទ្យហ៎ងាកកាត់ងាកកាត់ដល់គ្រូខ្មែរថាចាំកាត់អីតែ2ថ្ងៃទេវាដាច់ឯងត្រឡប់ក្រាំងបដ ாய் ត្រឡប់ក្រាំងហ្មងអញ្ចឹងបានថាប្រិយមិត្តរក្សាស្មារតីប្រយុទ្ធណាបាទបរិនសោបាទរក្សាស្មារតីប្រយុទ្ធដូច្នេះទើបយើងមិនចោះចាញ់រងចាំតែបន្តិចទៅដាច់ប៉ិតអើយចាញ់បោករូបភាពទេអានឹងនោះមនុស្សចាញ់បោករូបភាពទេអារូបភាពនឹងមើលទៅដូចសម្បើមកតាមប៉ិតនោះមីសធ្លាក់មាត់ជ្រោះណា
យើងមិនបាច់មាត់ទេយើងថាដើរទៅទៀតដើរដើរធ្លាក់កដុកមិនចឹងចៅតូចបាទចៅតូចលោកគ្រូមានអាក្បាច់នំសិស្សអេប្រើពាក្យអក្រក់អក្រក់មែនបាទសិស្សណាខ្លះប្រាប់សិស្សនឹងឲ្យប្រដឹងមើលបាទអក្រក់អក្រក់ចឹងបានចេះទៅនៅគណៈបកប្រជាជនបានណាចៅតូចបាទចៅតូចនិយាយឲ្យពាក្យប្រុសតិចមកបាទដើម្បីកុំឲ្យម្ដាយយើងនឹងមានការឈឺចាប់ជួនកាលជួនកាលម្ដាយយើងម្ដាយចៅតូចគាត់មាន Facebook ដែរឧទាហរណ៍ទេណាបើមាន Facebook ដែរគាត់ខំសរសើរវីរភាពអង្អាចក្លាហានប៉ុន្តែថ្ងៃមួយគាត់ចៃដន្យគាត់មើលការផ្សាយផ្ទាល់របស់ខ្ញុំដែរគាត់ឃើញកូនគាត់ខមមិនគាត់ខំតអគាត់ខំអូចៅតូចខមមិនដាក់វាទៅកូនដាក់វាទៅដល់តែឃើញពាក្យមួយយើងប្រើពាក្យឧទាហរណ៍សំទោសខ្ញុំថាតាមគាត់ណាប្រើពាក្យចុយដល់ទៅពេលចឹងម្ដាយសង្ហាចិត្តតិចដែរណាចុងអានឹងក៏មិនក៏ទៅជាអញ្ចឹងណាណាយើងថាម្ដាយគាត់សង្ហាចិត្តតិចដែរប៉ុន្តែបើសិនជាគាត់មិនសង្ហាចិត្តទេមានន័យថាដឹងយ៉ាងម៉េចចុះមានន័យថាឆ្នាំណាគ្រប់នឹងដែរអញ្ចឹងបានថាបើយើងនិយាយពាក្យយ៉ាងណាយ៉ាងណាហ្នឹងគឺយើងឲ្យវាមានក្រមសុជីវធម៌បាទបើថាជេក៏ជេទៅចុះម៉ែណាប៉ុន្តែវាជួនកាលខ្លាចព្រោះឥឡូវនេះអ្នកមើល Facebook សនតារាពេញនិយមណាស់ណាចៅតូចជួនកាលវាអាចឪពុកយើងជួនកាលវាអាចម្ដាយយើងគាត់មើលដែរគាត់អានចំទៅអាចធ្វើឲ្យគាត់អន់ចិត្តហើយខំចំកូនតែចូលគណៈបកប្រជាជនកម្ពុជាដឹកនាំក្រោមការដឹកនាំរបស់ខ្ពងខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីជួនសែនណែដែលធ្វើឲ្យគ្រប់វិស័យរីកចម្រើនជាពិសេសវិស័យអប់រំវិស័យអប់រំរីកចម្រើនមានន័យថាការសុជីវធម៌និងសិលធម៌រីកចម្រើនចុះកូនអញនឹងទៅចូលគណៈបកប្រជាជនមិនក៏ត្រូវប្រើពាក្យអញ្ចឹងដែរអញ្ចឹងមានន័យថាគណៈបកប្រជាជនជាប្រភេទមនុស្សអញ្ចឹងដែរហើយឬក៏ថាបកជួងអីទេហេបើថាបកជួងអានឹងធម្មតាដែរអានឹងដែរហើយបើថាពាក្យជេរមួយម៉ាត់ហ្នឹងគឺវាមិនបាច់រៀនទេអានឹងនោះបាទវាអត់បាច់រៀនទេវាកើតបើវាចេះឯងតែម្ដងខ្ញុំចង់និយាយចំចំណាស់តែខ្ញុំនៅសិក្សាបាទបើមិនអាចនិយាយចំបាននៅសិក្សាក៏អាចផ្ញើសារឬក៏ share វីដេអូនេះណាមឹកចន្ទថាបងបងខ្ញុំខ្ជូលគេងមុនហើយបាទអញ្ចឹងប្រិយមិត្តណែម៉ោងច្រើនហើយខ្ញុំសូមបញ្ចប់ចុះ You so good for Khmer people to understand the facts បាទ for Andy សូមសំណួរចុងក្រោយឲ្យបញ្ចប់តែម្ដងបាទជប៉ុនមិនមែនចូលចិត្តចង់ជួយក្រុមហ៊ុនសែននោះទេប៉ុន្តែជប៉ុនចង់ចូលចិត្តក្រុមចៅតែប៉ុណ្ណោះអានេះជាទស្សនៈកាលពីមុនក្រាន់បើឥឡូវដូចឈួតអូអានឹងបាក់ជួងបាទតែកណានិយាយពីមុនឬពីក្រោយអានឹងបាក់ជួងគេបោកយើងទេគេថាពីមុនខ្ញុំសង្គ្រោះជាតិឥឡូវខ្ញុំភ្ញាក់រលឹកគ្មានទេណែណែព្រោះគេថាពីមុនអានឹងបោកទេនីកាមុនម៉ាក់បាទ20មានន័យមិនលោកគ្រូ20មានន័យថា20មិនអត្តន័យឲ្យកុំទៅខ្វល់កុំបើកុំប៉ុន្តែកុំដេកផ្ទះបាទអញ្ចឹងខ្ញុំសូមឆ្លើយសំណួរចុងក្រោយរបស់សេនានាគឲ្យចប់តែម្ដងណាពីព្រមម៉ោងច្រើនដែរហើយប្រិយមិត្តខ្លះគាត់ងុយគេងហើយបាទសេនានាគចុះលោកគ្រូឯងដេកជាមួយសះបាទបើម៉ែលោកគ្រូឯងដឹងតើគាត់ស្រងាក់ចិត្តយ៉ាងណាទេអានឹងឧទាហរណ៍ថាបើអញ្ចឹងមែនគាត់មោទនភាពបាទគាត់មោទនភាពដែរកូនគាត់សង្ហាអានឹងបើយើងខ្វល់យើងប្រើពាក្យអសរោះណែដូចសេនានាគគាត់ប្រើត្រូវដេកជាមួយដេកជាមួយនឹងគាត់ទីមួយអាចមោទនភាពហើយនេះខ្ញុំនៅលីវខ្ញុំនៅលីវវាអាចសង្ហាហើយនៅលីវកំឡោះណានៅលីវនៅកំឡោះនៅសង្ហាហើយមានស្រីស្រីមកចោមរោមច្រើនរឿងអីម្ដាយមិនដើអួតគេមិនមោទនភាពបាទមោទនភាពកុំឲ្យតែយើងទៅបង្ខំគេទៅចាប់រំលោភគេឬក៏យកលុយនឹងទៅជួញដូរផ្លូវភេទមែននេះទៅឲ្យលុយគេទៅជួលអានឹងបានវាមនុស្សអន់មនុស្សដែលមានលុយទៅជួលស្រីស្រីយកទៅវាអន់ថាដូចខ្ញុំឧទាហរណ៍ថាបើអញ្ចឹងមែនអ៊ីម្ដាយខ្ញុំទីមួយគាត់មោទនភាពបាទកូនគាត់សង្ហាហើយនៅកំឡោះមានស្រីចោមរោមច្រើនអានកុំឲ្យតែយើងប្រើពាក្យជេរមនុស្សគ្រាន់តែមានសង្សារដូចជានៅប្រទេសបារាំងនៅខ្មែរអីហ្នឹងឥឡូវខ្ញុំសួរចម្លើយទៅវិញចេះនៅស្រុកខ្មែរប្រុសក៏ដោយស្រីក៏ដោយនេះអ្នកដែលរៀបការប្តីការប្រពន្ធរាល់ថ្ងៃណាអ្នកដែលរៀបការប្តីការប្រពន្ធរាល់ថ្ងៃហ្នឹងសួរថាប្តីនិងប្រពន្ធរបស់ខ្លួនហ្នឹងគឺជាមនុស្សទី1ទេ No មិនជាមនុស្សទី1ទេយ៉ាងហោចណាស់ក៏ធ្លាប់ខូចចិត្តធ្លាប់ស្រឡាញ់គេតាំងពីវិទ្យាល័យបើប្រុសវិញណាស្រីស្រីធ្លាប់មានសង្សារ3ប្រុសធ្លាប់មានសង្សារ5ឯហើយបានបែកគ្នាបានមនុស្សចុងក្រោយរៀបការវាដូចពីដើមហ៎តោះដូចពីដើមឃើញកូនកមុំគេនៅលើអោតតាមប្រអួចផ្ទះអញ្ចឹងទៅចូលស្ដីប៉ុន្តែឥឡូវអត់ទេណាយើងនិយាយឲ្យជាក់ស្ដែងទៅប្រិយមិត្តបើមិនជឿទេម៉ាណែតមករានិងច័ន្ទដាក់ការ
ឥឡូវយើងសួរអ្នកក្នុងនេះសិតអ្នកធ្លាប់មានប្រពន្ធអ្នកធ្លាប់មានកូនអ្នកធ្លាប់មានប្តីឥឡូវសួរមើលអ្នកធ្លាប់មានប្តីស្រីស្រីតើប្តីរបស់យើងនឹងគឺជាស្នេហាទី1អត់មែនទេយ៉ាងហោចណាស់ក៏ធ្លាប់នៅវិទ្យាល័យអាស្នេហានឹងក៏ធ្លាប់លួចស្រឡាញ់ដល់ណាធ្លាប់ខូចចិត្តម្ដងដែរណាហើយប្រុសសួរតែប្រពន្ធដែលយើងកាហ្នឹងជាប្រពន្ធទី1ដែលយើងកើតមកមិនដែលស្រឡាញ់ណាស់ថាឃើញស្រឡាញ់ពុបកាមែនអត់មានទេអានឹងនោះអញ្ចឹងអានឹងយើងថាអញ្ចឹងទៅចង់តែតែបើយើងនិយាយការពិតទៅបាទណាវាជារឿងអសិលធម៌អសុជីវធម៌បាទបើខ្ញុំគ្មានទៅប៉ះពាល់សាសនាទេបើយើងនិយាយទៅសាសសាសគេដឹងគ្រប់គ្នាហើយបើសិនជាគ្រាន់តែ Facebook មួយគេមូលបង្កាច់គេសរសេរថាអូសូនតារាទៅដេកមួយសិស្សទៅចាប់សិស្សអីហ្នឹងបើយើងទៅជឿអាហ្នឹងដែរអាហ្នឹងសំនឹងគេបោកមែនហើយបើចឹងថ្ងៃណាមួយខ្ញុំនិយាយខ្ញុំដាក់រូបភាពមួយកាត់តថាអ្នកចាប់រំលោភកូនស្រីខ្លួនឯងណាថាដូចមិញហ្នឹងគឺបាទយើងនិយាយថាអីណាកាត់តរូបភាពមួយឈ្មោះស្អីគេទេឈ្មោះសេនានាគសេនានាគបានចាប់រំលោភកូនស្រីខ្លួនឯងហើយទៅចាប់រំលោភប្រពន្ធពួកម៉ាក់ហើយផុសទៅតាម Facebook អាហ្នឹងវាគេជឿវាទៅជាការពិតដែរចឹងថាវាអត់ពិតទេបាទវាអត់ពិតទេអញ្ចឹងរៀនធ្វើមនុស្សរៀនកំថាតាមគេត្រូវមានផុសតាងត្រូវមានអីបច្ចៈស្រីស្រីគេដឹងហើយសោះគ្រប់គ្នាណាក៏មិនដឹងហើយអ្វីដែលគេថាហ្នឹងថាក្នុង Facebook ទៅខ្ញុំក៏ចេះធ្វើដែរអាហ្នឹងកាត់តនោះអាកាត់តរូបភាពហើយថាមានឯកបាកធ្វើអានឹងរឿងមួយប៉ុន្តែបើយើងនិយាយបដោយថាចេះចោះខ្ញុំថាបើសិនជាម្ដាយខ្ញុំមានអារម្មណ៍យ៉ាងណាម្ដាយខ្ញុំគាត់អូកូនគាត់នៅកំឡោះសង្ហាមានស្រីស្រីចោមរោមច្រើនហើយមនុស្សម្នាក់មុននឹងការប្រពន្ធការប្ដីទាំងប្រុសទាំងស្រីមិនមែនដែលជួបបរិះទី1ណាមែនទេបើទោះបីជាមិនដែលនៅជាមួយគ្នាក៏ដោយក៏ថាមិនមែនជាសង្សារទី1ដែលខ្លួនឯងកាយយ៉ាងហើយក៏ឆ្លងកាត់ប្រុស5សង្សារតាំងពីវិទ្យាល័យមកដល់មហាវិទ្យាល័យមានការងារធ្វើធ្លាប់លួចស្រឡាញ់តែនេះអ្នកខ្លះល្អោកល្អើននៅវិទ្យាល័យជាមួយគ្នាសាបកាហៅគ្នាស៊ីកាក៏មានហាស្រីអញ្ចឹងបច្ចុប្បន្ននេះអញ្ចឹងវាអត់មានអីទេមោទនភាពទៅវិញទេកុំឲ្យតែប្រើពាក្យអសរោះអសិលធម៌បាទហ្នឹងគឺវាអញ្ចឹងយើងនិយាយថាអញ្ចឹងឯការពិតហ្នឹងគឺវាអត់មានទេណាកុំជឿទៅតាម Facebook នោះបាទអាខ្ញុំក៏ចេះធ្វើដែរអាហ្នឹងនោះអញ្ចឹងសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់សូមបញ្ជាក់ថាទស្សនៈទាំងអស់នេះគឺជាទស្សនៈរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកនយោបាយណាមួយបើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមបេតាខតីអភិទោសខ្ញុំចង់បញ្ជាក់ថាគណៈបកទាំងអស់ក្រុមតែមួយជាអាយ៉ងហើយការចាប់លេខមិនមែនជារឿងចៃដន្យទេជាការរៀបចំដើម្បីបោកបញ្ឆោតប្រជាជនហើយខ្ញុំបានឲ្យយោបល់គណៈបកប្រជាជនថាជួយគណៈបកមូលដ្ឋានប៉ុណ្ណឹងមិនគ្រប់គ្រាន់បានកៅអីទេយកល្អគឺចែកកៅអីតែម្ដងទៅបោះឆ្នោតហើយប្រមាណមិនដឹងឯងចែកកៅអីទៅគណៈបកប្រជាជនថាយក100គឺយក100ទៅប្រមាណទៀតចែកឲ្យគណៈបកប្រមាណតែម្ដងទៅអានឹងវាឲ្យច្បាស់ពូទូលខោនហើយចំណុចទី2ខ្ញុំចង់និយាយថាខ្មោចហែខ្មោចគឺដកស្រង់ចេញពីចម្រៀងរបស់អត្តរិទ្ធសម្លេងមាសស៊ិនស៊ីសមុទ្រមានថាឥឡូវគេនាំគ្នាហែហោមចំនួនហែហោមហ្នឹងទៅកាន់អាណាទៅកាន់អំណាចមានន័យថាអំណាចរបស់គាត់ហ្នឹងគឺនៅដដែលប៉ុន្តែហែហោមជប់លៀងទៅកាន់អាណាពេលដែលមានទណ្ឌកម្មមកដល់គណៈបកសង្គ្រោះជាតិមានវត្តមានឡើងគណៈបកតូចតូចអមយថោងទាំងអស់នោះនឹងសារោមឯគណៈបកប្រជាជននឹងធ្លាក់ចុះអានេះគឺជាក្តីសង្ឃឹមមនុស្សដែលមានក្តីសង្ឃឹមគឺជាមនុស្សដែលមានស្មារតីប្រយុទ្ធមនុស្សដែលអត់ក្តីសង្ឃឹមអស់សង្ឃឹមគឺជាមនុស្សដែលចុះចាញ់ចុះចូលមនុស្សដែលមានក្តីសង្ឃឹមទោះជានៅសល់មួយដង្ហើមស្លាប់ក៏ត្រូវតែមានសង្ឃឹមហើយទោះជាក្តីសង្ឃឹមទៅព្រះជាម្ចាស់ដើម្បីឲ្យព្រះជាម្ចាស់នៅជាមួយក្តីសង្ឃឹមទៅអ្នកចំនួនក្រោយអញ្ចឹងសូមអរគុណប្រិយមិត្តជួបគ្នាសារជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រី